បាទខ្ញុំបាទសេចបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទខ្ញុំបាទទីនសាកលយាក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានជាខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃអង្គារ15រោចខែបូឆ្នាំរកានុបស័កពុទ្ធសករាជ2561ដែលត្រូវនៅថ្ងៃទី16ខែមករាគ្រិស្តសករាជ2018បាទជាដំបូងសូមអញ្ជើញលោកអ្នកស្ដាប់ព័ត៌មានប្រចាំថ្ងៃអង្គការ Freedom House ដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមានសេរីភាពតុលាការកំពូលបង្កប់ឲ្យលោកសំរងស៊ីសងជំងឺចិត្តលោកហេងសំរិន60,000ដុល្លារលើករណីបណ្ដឹងបរិហាកេរ្តិ៍គណៈបកប្រជាធិបតេយ្យមូលដ្ឋានប្រមានធ្វើពេហិការការបោះឆ្នោតឆ្នាំ2018សាលាដំបងរាជធានីភ្នំពេញក៏ហៅកម្មករ16នាក់ទៅបំភ្លឺពីបទញុះញង់ករណីតវ៉ាបាត់ផ្លូវវែងឆ្ងាយរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទធីនសាការីយ៉ាសូមជូនព័ត៌មានពលស្ដារបាយការណ៍សេរីភាពក្នុងពិភពលោកឆ្នាំ2018ចេញផ្សាយដោយអង្គការ Freedom House នៅថ្ងៃអង្គារទី16មករានេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមានសេរីភាពឬមិនសេរីដែលមានលក្ខណៈដូចគ្នាទៅនឹងបណ្ដាប្រទេសក្នុងប្លុកកុម្មុយនីសរួមមានប្រទេសចិនរុស្ស៊ីនិងប្រទេសកូរ៉េខាងជើងបាទភិរដ្ឋនីវ៉ាស៊ីនតោនលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនឲ្យដឹងថាថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមូលដ្ឋានអាចប្រកាសមិនចូលរួមការបោះឆ្នោតនៅឆ្នាំ2018បើបរិយាកាសប្រកួតប្រជែងមិនអំណោយផលលោកសាមអ៊ីនបញ្យល់ថាបរិយាកាសមិនអំណោយផលនេះរួមមានការធ្វើសកម្មភាពលើកស្លាកគណៈបកនិងដំណើរការរៀបចំការបោះឆ្នោតមួយដែលមិនអាចជឿជាក់បានប្រសិនបើសកម្មភាពនយោបាយរបស់យើងត្រូវបានរារាំងហើយថាការបោះឆ្នោតមួយដែលយើងគិតថាมันមានលក្ខណៈសេរីនិងយុត្តិធម៌អាចជឿជាក់បានទេវាពុំមានហេតុផលទេដែលត្រូវយើងចូលរួមការបោះឆ្នោតនេះទេបាទកាលពីថ្ងៃទី13ខែវិច្ឆិកាតំណាងគណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅរាជធានីភ្នំពេញបានធ្វើលិខិតជូនដំណឹងមួយទៅសាលាសង្កាត់គោកឃ្លៀងខណ្ឌសែនសុខស្ដីពីការលើកស្លាកគណៈបកនេះនៅក្នុងមូលដ្ឋាននៃសង្កាត់គោកឃ្លៀងនៅថ្ងៃទី25ខែវិច្ឆិកាក្រុមការងារគណៈបកបានលើកស្លាកនៅលើដីសាធារណៈដែលមានស្លាកគណៈបកប្រជាជនកម្ពុជាក្បែរនោះគណៈបកនេះអះអាងថាពេលនោះអាញាធរខណ្ឌសែនសុខអមដោយកម្លាំងនគរបាលជាង10នាក់បានមកហាមឃាត់មិនឲ្យលើកស្លាកហើយបង្គាប់ឲ្យដាក់ពាក្យស្នើសុំទៅសាលាខណ្ឌសិនទើបអាចលើកបានក្រោយមកគណៈបកមូលដ្ឋានបានដាក់ពាក្យស្នើទៅសាលាខណ្ឌហើយដំណឹងនេះក៏បានដឹងដល់សាលាក្រុងភ្នំពេញប៉ុន្តែរហូតមកទល់ពេលនេះពួកគេនៅមិនទាន់បានទទួលដំណឹងអំពីការអនុញ្ញាតនេះនៅឡើយទេអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកមេតមាសភក្តីបានប្រាប់សារព័ត៌មានក្នុងស្រុកថាលោកក៏នៅមិនទាន់ដឹងអំពីរឿងនេះទេដោយរងចាំការសួរនាំទៅមន្ត្រីខណ្ឌសិនកាលពីពេលថ្មីៗនេះស្លាករបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានដាក់បញ្ឈរនៅតាមផ្លូវក្បែរស្លាករំលឹកគុណថ្ងៃ7មករាក៏រងការកាប់បំផ្លាញដែរក្រៅពីចង់បានការបំភ្លឺករណីស្លាករបស់គណៈបកដែលរងការកាប់បំផ្លាញគណៈបកប្រជាធិបតេយ្យមូលដ្ឋានចង់ឃើញដំណើរការបោះឆ្នោតដែលគ្មានការរាំងស្ទះហើយអនុញ្ញាតឲ្យសង្គមស៊ីវិលជាតិនិងអន្តរជាតិអាចចូលរួមអង្កេតការបានដោយពេញលេញទើបគណៈបកនេះអាចចូលរួមប្រកួតប្រជែងការបោះឆ្នោតនៅឆ្នាំ2018បានប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមើលឃើញថាក្រោយពីគណៈបកប្រឆាំងត្រូវបានតុលាការរំលាយចោលពលរដ្ឋខ្លះហាក់មានការចាប់អារម្មណ៍ចំពោះគណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះប៉ុន្តែប្រសិនបើគណៈបកនេះធ្វើពហិការការបោះឆ្នោតឆ្នាំ2018នឹងធ្វើឲ្យការបោះឆ្នោតអាណត្តិទី6នឹងកាន់តែសោះកក្រោះគណៈដែលដៃគូអភិវឌ្ឍនានារបស់កម្ពុជាបានប្រមានថាមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតឆ្នាំ2018ខាងមុខទោះជាយ៉ាងណាក៏ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសថាដំណើរការបោះឆ្នោតប្រសិទ្ធភាពនឹងរដ្ឋសភានៅឆ្នាំ2018គឺជាការបោះឆ្នោតដែលយុត្តិធម៌សុក្រិតនិងត្រឹមត្រូវអាចទទួលយកបានលោកហ៊ុនសែនធ្លាប់អះអាងថាដំណើរការបោះឆ្នោតនៅពេលខាងមុខនឹងនៅតែប្រព្រឹត្តទៅតាមការគ្រោងទុកដោយមានការចូលរួមពីគណៈបកនយោបាយមួយចំនួនប៉ុន្តែសហគមន៍អន្តរជាតិរួមមានសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានប្រមានរួចជាស្រេចទៅហើយថាប្រសិនបើការបោះឆ្នោតនៅពេលខាងមុខគ្មានវត្តមានរបស់ក្រុមគណៈបកប្រឆាំងទេពួកគេនឹងមិនទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតនោះឡើយខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី
Washington បាទលោកនាងជាទីមេត្រីសូមអភ័យទោសផងមិញដោយសារតែកំហុសបច្ចេកទេសហើយសេចក្តីរាយការណ៍តាក់ទងនឹងរបាយការណ៍របស់ Freedom House យើងនឹងចាក់ផ្សាយនៅពេលបន្តិចទៀតនេះហើយសេចក្តីរាយការណ៍មិញគឺជាសេចក្តីរាយការណ៍របស់លោកតាំងសារដាដែលនិយាយអំពីបកប្រជាធិបតេយ្យមូលដ្ឋានពិចារណាឡើងវិញនៅការចូលរួមការបោះឆ្នោតឆ្នាំ2018ហើយតាក់ទងនឹងបញ្ហានេះយើងបានភ្ជាប់ទៅមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺលោកយ៉ងសង្កមាដើម្បីបកស្រាយបន្ថែមលើករណីនេះបាទសូមជម្រាបសួរលោកមន្ត្រីយ៉ងសង្កមាបាទសូមជម្រាបសួរបាទបាទលោកនៅតើគណៈបកប្រជាធិបតេយ្យមូលដ្ឋានឃើញថាប្រកាសជំហរជាតិថ្មីនៅពេលនេះថានឹងពិចារណាទៅលើការចូលរួមការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនៅគណៈដែលបកប្រឆាំងដ៏ធំមួយទៀតមិនមានវត្តមានដល់រដ្ឋាភិបាលរំលាយនោះលោកនៅអបិជ្ជៈបន្ថែមបានទេថាតើមូលហេតុអ្វីខ្លះផ្សេងទៀតក្រៅពីការលំបាកលើកផ្លាតនៅតាមមូលដ្ឋាននោះនីមួយៗហើយគណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះមិនបានចូលរួមបោះឆ្នោតនឹងពិចារណានេះបាទបាទគឺកាលពីថ្ងៃទី14ខែមករានេះគណៈកម្មការនយោបាយរបស់យើងបានធ្វើការសម្រេចពិនិត្យទៅលើលក្ខខណ្ឌមួយចំនួនតើក្នុងនោះតើមានលក្ខខណ្ឌអីខ្លះដែលយើងអាចទទួលយកបានមុននឹងយើងសម្រេចចិត្តចូលរួមក្នុងការបោះឆ្នោតឬក៏សម្រេចចិត្តដកខ្លួនចេញពីការបោះឆ្នោតណាបាទហើយក្នុងនោះវាមានចំណុចមួយចំនួនដូចជាសេរីភាពក្នុងការធ្វើកម្មភាពសេរីភាពក្នុងការលើកស្លាកសេរីភាពក្នុងការផ្សព្វផ្សាយនៅគោលនយោបាយរបស់យើងតាក់ទងនឹងវត្តមានរបស់ភ្នាក់ងារសង្កេតការណ៍ជាតិនិងអន្តរជាតិជាដើមក្នុងការបោះឆ្នោតអញ្ចឹងចំណុចទាំងអស់នោះគឺជាចំណុចដែលវាសំខាន់បំផុតសម្រាប់យើងហើយដោយឡែកក្នុងរយៈពេលប្រហែល7-2 ខែកន្លងមកនេះគឺយើងជួបការលំបាកមួយចំនួនជាពិសេសនៅទីក្រុងភ្នំពេញហ្នឹងក្នុងការសុំលើកផ្លាកណបៈយើងជួបដំណឹងទៅសង្កាត់រុញទៅខណ្ឌទៅរាជធានីរុញចុះរុញឡើងហើយយើងមិនអាចបានលើកផ្លាកបានមួយសោះនៅរាជធានីភ្នំពេញហ្នឹងបាទហើយដោយឡែកនៅខេត្តបាត់ដំបងនេះមានករណីរហូតដល់មានដកផ្លាកដកយើងចេញឲ្យជាដើមមួយកន្លែងអញ្ចឹងឡើងឡាប់ប៉ុន្តែពិសេសនៅរាជធានីភ្នំពេញអញ្ចឹងហើយប្រសិនបើសកម្មភាពវិបនឹងបន្តមានថារៀបទៅធ្វើរបៀបនេះបន្តទៀតវាមានថាវាហាក់ដូចជារារាំងណារារាំងដល់សេរីភាពរបស់យើងក្នុងការធ្វើសកម្មភាពនយោបាយហើយប្រសិនថាវាមានចំណុចទាំងអស់នឹងកើតមានឡើងគឺយើងនឹងពិចារណាអាចនឹងយើងដកខ្លួនចេញពីការប្រកួតនិងការបោះឆ្នោតបាទបាទលោកមានប្រសាសន៍ពីខាងដើមមិញថាក្រៅអំពីការរារាំងការមិនអនុញ្ញាតនេះក៏មនុស្សមើលលក្ខខណ្ឌមួយចំនួនទៀតតើលក្ខខណ្ឌអីខ្លះនៅក្នុងការពិចារណាលើការជ្រើសរើសបោះឆ្នោតនេះបាទពីព្រោះយើងកម្ពុជាយើងនិយាយពីយើងប្រកាន់យករបបប្រជាធិបតេយ្យសេរីភូបាជាតំណាងថាប្រជាជនជាពលរដ្ឋជាអ្នកឈរឈ្មោះហើយជាអ្នកបោះឆ្នោតឬអ្នកដឹកនាំឬតំណាងរបស់ខ្លួនហ្នឹងហើយសេរីភូបាមានថាជាពលរដ្ឋមួយវិញមានសេរីភាពនឹងការជ្រើសរើសបកហើយបកនីមួយៗគឺមានសេរីភាពនឹងធ្វើកម្មវិធីនយោបាយនឹងការប្រកួតប្រជែងគ្នាប្រកបដោយស្មារតីអញ្ចឹងគឺលក្ខខណ្ឌជាច្រើនទិញបានបញ្ជាក់ពីដើមទីនេះគឺរឿងសេរីភាពក្នុងការធ្វើសកម្មភាពសេរីភាពក្នុងការផ្សព្វផ្សាយនៅគោលនយោបាយយើងសេរីភាពក្នុងការជ្រើសរើសបេក្ខជនហើយបេក្ខជនរបស់យើងនឹងអាចចេញមុខចូលរួមជាមួយសកម្មភាពគណៈបកដោយអត់មានការភ័យខ្លាចជាដើមតើតើនឹងវត្តមានរបស់អ្នកសង្កេតការជាតិអន្តរជាតិជាដើមនៅក្នុងការយឡៃបោះឆ្នោតអីហ្នឹងសិតតែជាចំណុចដែលយើងត្រូវការមានដើម្បីធានាឲ្យការបោះឆ្នោតមួយប្រព្រឹត្តទៅបានលោកហបសាប្រព្រឹត្តទៅបានដោយសេរីនិងយុត្តិធម៌បាទបាទបើយើងមើលអំពីលក្ខខណ្ឌទាំងអស់ដែលលោកមានប្រសាសន៍បាញ់មិញនេះគឺថាប្រទេសកម្ពុជាហាក់បីដូចជាចង្អៀតគឺមិនមានទេត្រូវបានបញ្ហានេះត្រូវបានអង្គការសិទ្ធិមនុស្ស Human Rights Watch ក៏ដូចជា Freedom House ក៏បានចេញរបាយការណ៍ថ្ងៃនេះដែរថាកម្ពុជាគឺជាប្រទេសដែលមិនមានសេរីភាពទេហើយគេប្រៀបធៀបទៅនឹងប្រទេសកុម្មុយនីសផ្ដាច់ការចំនួន3មានរុស្ស៊ីចិនហើយនិងកូរ៉េខាងជើងជាដើមយើងក៏លើកមើលកម្ពុជាវិញគឺថាគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រគល់បច្ចេកទេសបកាយជាមួយគណៈបកកណ្ដាលអំណាចហើយត្រូវបានរដ្ឋាភិបាលរំលាយហើយគេចាត់ទុកថាជាគណៈបកដែលផ្ដាច់សំទុះជារដ្ឋាភិបាលដែលផ្ដាច់ការទៅទៀតតើនៅក្នុងការប្រកួតប្រជែង2018នេះក្នុងនាមលោកជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺឈ្មោះប្រជាធិបតេយ្យផងនោះតើលោកចង់បានការចូលរួមដល់ស្មារតីមានគ្រប់គណៈបកនយោបាយចូលរួមទេបាទ
បាទដូចខ្ញុំបានបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺយើងចង់មានពាក្យថាប្រជាធិបតេយ្យសេរីភូបៈគឺគណៈបកនយោបាយឯមួយមួយគឺសេរីភាពមានសិទ្ធិសេរីភាពដូចគ្នាក្នុងការចូលរួមប្រកួតក្នុងការបោះឆ្នោតហើយក្នុងនោះគឺរួមទាំងគណៈបកសង្គ្រោះជាតិដែលបានរំលាយហើយហ្នឹងក៏យើងចង់ឃើញគណៈបកសង្គ្រោះជាតិហ្នឹងក៏មានសេរីភាពក្នុងការចូលរួមក្នុងការប្រកួតដែរអញ្ចឹងចង់និយាយថាម្ដងទៀតគឺដើម្បីកុំឲ្យការដឹកនាំប្រទេសនឹងមានអនាគតដាច់ការឬក៏ផ្ដាច់មុខផ្ដាច់មុខចង់និយាយថាមានតែបាក់មួយឬក៏មានតែមនុស្សមួយក្រុមដឹកនាំប្រទេសតែឯងគឺយើងគួរមានការបើកចំហមានការប្រគល់ប្រជែងដោយសេរីនិងយុត្តិធម៌ហើយបើជាបរិវត្តដល់សិទ្ធិឲ្យគណៈបកណាឬក្រុមណាមួយដឹកនាំប្រទេសជាសិទ្ធិរបស់ជាបរិវត្តក្នុងរយៈពេល5ឆ្នាំម្ដងក៏ប៉ុន្តែនៅពេលដែលយើងមិនអនុញ្ញាតឲ្យក្រុមឬក៏អ្នកបាក់ផ្សេងទៀតចូលរួមប្រគួតដោយគួតប្រជែងដោយសេរីយុត្តិធម៌អញ្ចឹងការបោះឆ្នោតហ្នឹងវាអត់ល្អមើលហើយការចាញ់ឈ្នះក៏វាអត់អស់ចិត្តហើយក៏វាមិនដាល់ឲ្យមានការបែកបាក់គ្នារវាងខ្មែរនិងខ្មែរដែលគាំទ្រនីតិការនយោបាយផ្សេងៗហ្នឹងពួកយើងចង់ឲ្យការឲ្យអ្នកអ្នកមានការអស់ចិត្តហើយយើងពេលជាប់ឆ្នោតទៅយើងចាប់ដៃគ្នាធ្វើការទៅ5ឆ្នាំម្ដងបោះឆ្នោតម្ដងទៅគួតប្រជែងឲ្យល្អមើលទៅឲ្យយុត្តិធម៌ឲ្យសេរីបាទអញ្ចឹងជាសរុបសេចក្តីមកវិញទោះបីជាខាងអាជ្ញាធររាជធានីភ្នំពេញក៏ដូចជាអាជ្ញាធរតាមបណ្ដាខេត្តនីមួយៗគឺបើជាបើកទលាយឲ្យខាងគណៈបកលោកបើកស្លាកគណៈបកបានគ្រប់ទីកន្លែងក៏ដោយក៏ប៉ុន្តែបើមិនមានវត្តមានគណៈបកសង្គ្រោះជាតិឬក៏គណៈបកផ្សេងទៀតដែលរដ្ឋាភិបាលមិនបើកឲ្យមានការចូលរួមបោះឆ្នោតដោយសេរីទេគណៈបក GDP ឬក៏គណៈបកប្រជាធិបតេយ្យមូលដ្ឋាននៅតែពិចារណាលើការចូលរួមបោះឆ្នោតដដែលអញ្ចឹងឯងបាទបាទយើងមិនមែនជាគណៈបកសង្គ្រោះជាតិទេយើងគឺជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានក៏ប៉ុន្តែបើសិនជាអាជ្ញាធរគាត់នៅបន្តរៀបរៀងឬក៏មិនបរិយាកាសនយោបាយបរិយាកាសសេរីភាពក្នុងការចូលរួមក្នុងការបោះឆ្នោតទីមិនជាវិជ្ជមានឲ្យយើងអានឹងយើងនឹងមិនចូលរួមទេព្រោះយើងចូលរួមតែអីចូលរួមអត់ប្រយោជន៍អញ្ចឹងគឺយើងនិយាយក្នុងនាមជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានបាទហើយយើងម្ដងទៀតគឺយើងមានសម្ដែងការសោកស្ដាយចំពោះអ្វីដែលកើតឡើងចំពោះគណៈបកសង្គ្រោះជាតិពីព្រោះក៏យើងចង់ឃើញមានគណៈបកសង្គមជាតិមានគណៈបកខ្លាំងគឺយើងព្រោះយើងចង់ប្រកួតជាមួយអ្នកខ្លាំងដែរព្រោះយើងអត់ចង់ថាគណៈបកជាតិមូលដ្ឋានបោះឆ្នោតឲ្យបានសម្លេងច្រើនដោយសារអត់មានសង្គមជាតិទេគឺយើងចង់ឃើញថាគណៈបកខ្លាំងដែលមានសមត្ថភាពទាំងអស់មានសក្តានុពលអស់ប្រកួតប្រជែងគ្នាដោយស្មើភាពចាញ់ឈ្នះអស់ចិត្តទាំងអស់គ្នាបាទបាទងាកទៅមើលការលើកស្លាកវិញមកទល់ពេលនេះគណៈបកជាតិមូលដ្ឋានបានបើកស្លាកលើកស្លាកគណៈបកនឹងបានប្រមាណខែក្រុងឲ្យលោកបាទហើយប្រមាណចំនួនប្រមាណដែរបាទបាទគឺយើងទើបតែចាប់ដើមយុទ្ធនាការក្នុងការលើកផ្លាកជាពិសេសក្នុងចុងឆ្នាំ2017ហ្នឹងចំនួនផ្លាកឲ្យជាក់លាក់គឺខ្ញុំមិនទាន់មានតួលេខចុងក្រោយទេប៉ុន្តែអ្វីដែលសំខាន់គឺយើងបានចាប់ដើមលើកផ្លាកនៅចំនួន7ខែរួចហើយហើយបន្តយើងមកចាប់ដើមនឹងពង្រីកការលើកឡើងទៅខេត្តផ្សេងៗទៀតពីព្រោះទិសដៅរបស់យើងនឹងចូលរួមប្រកួតទៅក្នុង25មណ្ឌលឬ25ខេត្តរាជធានីនៅឡាយគឺយើងមិនអធិភាពរបស់យើងមិនខំដល់លើកផ្លាកឲ្យបានច្រើនកន្លែងឬគ្រប់កន្លែងឬគ្រប់ភូមិឃុំអីទេបាទប៉ុន្តែយើងចង់លើកផ្លាកនៅតំបន់សំខាន់ព្រោះយើងក៏មិនចង់ចំណាយធនធានច្រើនពេកទៅលើការងារអស់នឹងទេគឺយើងចង់ចំណាយធនធានច្រើនទៅលើការបណ្ដុះពង្រឹងសមត្ថភាពនៅអ្នកដឹកនាំមូលដ្ឋានរបស់យើងដើម្បីធ្វើការប្រយុទ្ធគួរនយោបាយរបស់យើងជាសេះគួរនយោបាយសល5របស់យើងហ្នឹងជូនប្រជាពលរដ្ឋហ្នឹងឲ្យបានជ្រាបដើម្បីទទួលការគាំទ្រពីគាត់បាទអញ្ចឹងតំបន់សំខាន់ដូចជានៅតំបន់ណាខ្លះបាទលើកស្លាកណាជារួមគឺយើងមានខេត្តដែលយើងចាប់ផ្ដើមទៅពីយើងការប្រកួតបោះឆ្នោតឃុំទាំងកាត់ហ្នឹងក្នុងនឹងមានទីអរខេត្តស្វាយរៀងយើងមាននៅក្នុងខេត្តកណ្ដាលក៏យើងបានលើកផ្លាកហើយខេត្តកំពង់ធំក៏យើងបានលើកផ្លាកយើងលើកផ្លាកតាំងពីយើងបោះឆ្នោតឃុំនឹងកាត់ខេត្តសៀមរាបយើងបានលើកផ្លាកហើយខេត្តបាត់ដំបងបាទលក្ខណៈបាទបាទមួយវិញទៀតខ្ញុំឃើញនៅថ្ងៃនេះដែរគឺអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាចង់ងាកទៅលើបញ្ហាសេដ្ឋកិច្ចវិញបាទលោកសុខអេសានបានសរសេរនៅក្នុងប្រព័ន្ធ Telegram ថាគណៈបកប្រឆាំងបានប្រាជ័យទៅលើការប្រើពាក្យស្លោកឃោសនាថាខ្លៅខ្លាចឃ្លានណាបាទហើយលោកអះអាងថាកម្ពុជាមិនមានប្រជាប្រដ្ឋដែលខ្លៅខ្លាចហើយនឹងឃ្លាននោះទេ
គឺមានថាកម្ពុជាប្រជាប្រដ្ឋមានសិទ្ធិសេរីភាពមានសេដ្ឋកិច្ចនិងសម្បូរបែបអាចប្រជាជនរស់នៅបានដោយសុខស្រួលប៉ុន្តែបើយើងមើលអំពីស្ថានភាពបច្ចុប្បន្នវិញប្រជាជនបើយើងមើលអំពីខ្លាចគឺមានថាខ្លាចពួកគាត់ទោះបីជាមានជួបបញ្ហារងគ្រោះដីធ្លីការតវ៉ាអីគឺឡើងមានហើយគឺរដ្ឋាភិបាលបិទសិទ្ធិខ្លាចហើយខ្លៅប្រជាជនដែលក្រីក្រនោះគឺកូនចៅរបស់គាត់មិនបានរៀនបានសិក្សាបានខ្ពង់ខ្ពស់ដោយកូនអ្នកធំមួយចំនួនដែលរហូតដល់សិក្សាក្រៅប្រទេសសាលាល្អល្អនោះទេឃ្លានមានថាពលករមួយចំនួនប្រជាប្រដ្ឋមួយចំនួនបានធ្វើចំណាកស្រុកទៅប្រទេសថៃទៅកូរ៉េទៅម៉ាឡេស៊ីទៅផ្សេងផ្សេងទៀតចំពោះទស្សនៈរបស់លោកវិញលោកមើលឃើញយ៉ាងម៉េចចំពោះបញ្ហាប្រជាប្រដ្ឋនៅពេលបច្ចុប្បន្នបាទក្នុងនេះខ្ញុំចង់បញ្ជាក់លើជាចំណុចធំចំណុចទី1ខ្ញុំនិយាយជារួមសិនបាទគឺឥទ្ធិពលរបស់គណៈបកសង្គ្រោះជាតិឬគណៈបកប្រឆាំងនៃការបោះឆ្នោត2013នេះដោយសារបានសម្លេងគាំទ្រខ្លាំងនៅក្រោយបោះឆ្នោតឃុំហ្នឹងឥទ្ធិពលហ្នឹងបានធ្វើឲ្យគណៈបកការអំណាចហ្នឹងគឺធ្វើការខិតខំដើម្បីធ្វើយ៉ាងណាដើម្បីឲ្យប្រជាពលរដ្ឋហ្នឹងស្រឡាញ់គាំទ្រខ្លួនបាទដោយគណៈបកសង្គ្រោះជាតិមិនបានចូលរួមដឹកនាំប្រទេសមិនបានអំណរថារដ្ឋាភិបាលឬសាអតិពលនេះធ្វើឲ្យរដ្ឋាភិបាលខំធ្វើការបានច្រើនជាងមុនជាពិសេសដោយយើងថ្មីថ្មីយើងឃើញប្រមុខរដ្ឋាភិបាលយើងខំយកចិត្តកម្មករយកចិត្តអ្នកថាស៊ីក្លូនរថម៉ូតូដូចជាដើមរៀបចំឲ្យមានគោលនយោបាយទម្លាក់ថ្លៃអគ្គិសនីយាឡាមលាក់លាក់អាហ្នឹងហើយគឺជាអតិពលនៃការប្រកួតប្រជែងនេះនៃគោលនយោបាយអញ្ចឹងចង់និយាយនេះខ្ញុំសាទីហោអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិមួយចំនួនមកយល់ឃើញថាទោះបីយើងមិនបានឈ្នះដឹកនាំរដ្ឋាភិបាលក៏ការប្រកួតប្រជែងហ្នឹងគឺធ្វើឲ្យរដ្ឋាភិបាលខំធ្វើការជាមុនហើយចុងក្រោយបំផុតគឺជាប្រជាពលរដ្ឋជាអ្នកបានទទួលផលប្រយោជន៍ក្នុងនោះក៏មានការចូលរួមចំណែកជាច្រើនពីអង្គការសង្គមស៊ីវិលបាទការចូលរួមអភិវឌ្ឍប្រទេសហើយតកតងរឿងក្លៅខ្លាចឃ្លាននៃជាដើមហ្នឹងគឺខ្ញុំយល់ឃើញថាវាមានការវិវត្តច្រើននៅក្នុងសង្គមយើងការវិវត្តឲ្យខ្ញុំបញ្ជាក់ពីដើមទីហ្នឹងគឺដោយសារអតិពលនៃការប្រកួតប្រជែងនេះហ្នឹងគឺធ្វើឲ្យរដ្ឋាភិបាលខំធ្វើការងារដើម្បីជួយឲ្យប្រទេសមានរីកចម្រើនក៏ប៉ុន្តែក៏មានបញ្ហាអវិជ្ជមានជាច្រើនដែរទីហោខ្ញុំនិយាយរឿងខ្លាចថ្មីថ្មីនេះគឺក្រោយពីការរំលាយគណៈបកសង្គ្រោះជាតិដោយមានការចាប់អ្នកដឹកនាំដាក់ពុកដាក់អីជាដើមហ្នឹងគឺជាប្រវត្តិតាមមូលដ្ឋានមានការខ្លាចហើយហ៊ាននិយាយរឿងការងារនយោបាយការងារដឹកនាំប្រទេសហ៎អញ្ចឹងខ្ញុំឃើញបញ្ហានេះធ្ងន់ធ្ងរជាងមុនហើយជារឿងមួយមិនល្អសង្គមប្រជាធិបតេយ្យយើងត្រូវការឲ្យជាសង្គមមួយរស់រវើកឲ្យប្រជាពលរដ្ឋចូលរួមណាចូលរួមចេញមតិចូលរួមក្នុងការងារដឹកនាំប្រទេសឥឡូវវាឃើញជារដ្ឋគុតខ្លាចហើយនៅពេលយើងគណៈបកប្រជាធិបតេយ្យមូលដ្ឋានធ្វើកម្មវិធីនៅតាមមូលដ្ឋានហ្នឹងគឺគាត់ខ្លាចគាត់លែងហ៊ាននិយាយគាត់លែងចង់ហ៊ានចេញមុខធ្វើកម្មវិធីនយោបាយខ្ញុំគិតថានៅពេលក្នុងសង្គមមួយដែលប្រជាពលរដ្ឋយើងខ្លាចកាន់តែច្រើនវាមិនមែនជាសញ្ញាមួយល្អទេសម្រាប់ការអភិវឌ្ឍប្រទេសជាតិយើងអញ្ចឹងត្រង់ចំណុចនេះផ្សារភ្ជាប់អ្វីដែលយើងបានទៅចែកនេះពីមុនមកនឹងតកតងបរិយាកាសយុវបាយខ្ញុំចង់ឃើញអ្នកដឹកនាំប្រទេសមកចាត់ទៅទលាយបង្កឱកាសទៅទលាយដើម្បីឲ្យប្រជាពលរដ្ឋយើងហ្នឹងមានភាពក្លាហានហ្នឹងជាពិសេសយុវជនយុវនារីហ្នឹងដើម្បីចូលរួមសកម្មក្នុងការដឹកនាំប្រទេសក្នុងសង្គមមួយរីកចម្រើនគេមិនអាចអាស្រ័យលើម្នាក់ម្នាក់ឬក៏នឹងមួយក្រុមឬបកណាមួយគឺសំដៅទៅលើកម្លាំងប្រជាពលរដ្ឋហ្នឹងអញ្ចឹងគណៈប្រជាពលរដ្ឋក្លាហានគណៈប្រជាពលរដ្ឋទទួលការបានអប់រំល្អគណៈប្រជាពលរដ្ឋមានការងារសេដ្ឋកិច្ចរីកចម្រើនគាត់មានចំណូលខ្ពស់ហ្នឹងហើយធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនហើយយើងបានសុខសប្បាយទាំងអស់គ្នាបាទបាទលោកមានប្រសាសន៍មិនថាដោយសារលទ្ធផល2013 2017ហ្នឹងហើយដែលធ្វើឲ្យរដ្ឋាភិបាលខំប្រឹងប្រែងធ្វើកំណែទម្រង់ខ្លះយើងមើលអំពីការខំប្រឹងប្រែងរបស់រដ្ឋាភិបាលរហូតដល់ខំប្រឹងប្រែងរំលាយគណៈបកប្រឆាំងចោលទៀតរហូតដល់ខំប្រឹងប្រែងធ្វើឲ្យសិទ្ធិសេរីភាពនឹងកាន់តែរឹតត្បិតថែមទៀតទោះបីជាមានការចោះជួបកម្មករឬក៏ជួបអ្នកធាក់ស៊ីក្លូអីក៏ដោយការសន្យាផ្ដល់ប្រាក់អីក៏ដោយប៉ុន្តែការប្រឹងប្រែងទាំងអស់របស់រដ្ឋាភិបាលនៅពេលនេះតើលោកគិតថាវាចំណេញទៅវិញទេឬវាខាតឬក៏ចំណេញបាទខ្ញុំគិតថាជារួមគឺជាការកំប្រឹងប្រែងជាថ្មីម្ដងទៀតតាមរយៈលក្ខណៈការប្រកួតប្រជែងនេះប៉ុន្តែខ្ញុំគិតថាការកំប្រឹងប្រែងនេះគឺវាទីមួយវាអត់សូវចំណេញដូចខ្ញុំបញ្ជាក់មិញហ្នឹងដោយការរំលាយគណៈបកសង្គ្រោះជាតិគឺមិនសូវចំណេញទេហើយផលដែលលំបាកមួយដ៏សំខាន់ធ្វើឲ្យប្រជាជនយើងខ្លាចហើយខ្ញុំអត់ចង់ឃើញប្រទេសខ្មែរយើងនៅពេលរបស់ឆ្នោត
ប្រជាជនជាច្រើនឬក៏ប្រជាជនប្រហែលជា 70% ឬក៏តិចជាងនឹងលើសជាងនឹងមិនទៅបោះឆ្នោតទេអានឹងវាជាសញ្ញាមួយមិនល្អព្រោះប្រជាពលរដ្ឋដែលខ្ញុំបានជួបជាច្រើនក៏អត់ចង់ទៅបោះឆ្នោតទេគាត់មានការរៀងអាលមានអំពីថាគាត់មានការលែងទុកចិត្តណាទៅលើការដឹកនាំនៅអ្វីដែលកើតមានឡើងហ្នឹងហើយការកំពឹងផ្សាយមួយទៀតហ្នឹងគឺជាសេះតាក់ទងរឿងជាមួយកម្មកជាមួយខ្ញុំគិតថាវាជារឿងល្អដែរដែលគាត់ចាប់ដើមយកទឹកទឹកចិត្តទុកដាក់លើកម្មកទៅលើស្ត្រីការសម្រាលកូនជូនលុយជូនកាក់400,000នៃចឹងការព្យាបាលជំងឺអញ្ចឹងប៉ុន្តែយើងគួរធ្វើហ្នឹងទៅធ្វើជាលក្ខណៈជារួមជាសកលយើងថាកុំគិតធ្វើតែកម្មកគិតទៅកសិករគិតទៅជាបរិវត្តទាំងមូលកុំគិតតែស្ត្រីជាកម្មកយើងគិតជាស្ត្រីជាកសិករផងហេតុអីមិនព្រមឲ្យស្ត្រីជាកសិករព្យាបាលពេលឆ្លងទន្លេបាន400,000ដែរបាទដូចនេះហើយបានជាគណៈបព្វជិតស្ត្រីមូលដ្ឋានយើងចេញគោលនយោបាយថាស្ត្រីគ្រប់រូបនៅពេលដែលសម្រាប់កូនគឺបាន500,000គឺយើងអត់និយាយពីកម្មកយើងអត់និយាយពីកសិករយើងអត់និយាយពីអាជីវករគឺយើងនិយាយពីសតិគប់រូបគឺយើងពីខ្មែររូបគប់រូបយើងត្រូវខំធ្វើម៉េចឲ្យយុវជនខ្មែរមានឱកាសទទួលការបានអប់រំល្អមានការងារល្អបើមិនជារដ្ឋាភិបាលធ្វើជាចំណុចជាច្រើនជាពិសេសដោយគោលនយោបាយស5ចំណុចរបស់យើងនោះខ្ញុំគិតថានឹងទទួលផលប្រយោជន៍ច្រើនរដ្ឋាភិបាលនឹងទទួលបាននូវស្នាដៃល្អការគាំទ្រពីជាពលរដ្ឋអញ្ចឹងពេលវេលាមកដល់ហើយពេលបោះឆ្នោតជិតមកដល់ខ្ញុំចង់ឃើញរដ្ឋាភិបាលខំប្រឹងប្រែងធ្វើការងារល្អអនុវត្តគោលនយោបាយល្អដើម្បីបងប្អូនផលប្រយោជន៍សាធារណៈជុំហ្នឹងហើយនឹងជួយស្ដារមុខមាត់ស្នាដៃរបស់គណៈបកកណ្ដាលអំណាចឡើងវិញដែរបាទបាទបើមើលចំណុចឃ្លៀនវិញគឺលោកកន្លងមកគឺបានធ្វើការចិញ្ច្រានណាធ្វើការដោយផ្ទាល់ទៅតាមកម្មកឲ្យលោកក៏បានដឹងអំពីជីវភាពរបស់ប្រជាកសិករយ៉ាងច្រើនដែរប៉ុន្តែមុននឹងខ្ញុំអនុញ្ញាតឲ្យលោកបកស្រាយទៅតាមករណីឃ្លៀននេះខ្ញុំចង់ចាក់សំឡេងរបស់ប្រជាពលរដ្ឋនៅតាមព្រំដែនពិសេសគឺនៅតាមខេត្តបន្ទាយមានជ័យក្រៅពីប្រជាពលរដ្ឋជាង100,000នាក់ដែលកំពុងធ្វើការនៅប្រទេសថៃហ្នឹងគឺថាក៏មានប្រជាពលរដ្ឋតាមព្រំដែនហ្នឹងគឺធ្វើការវិលល្ងាចដែរដើម្បីទៅដោយសារអត់មានការងារធ្វើក្នុងស្រុកហើយទៅស៊ីឈ្នួលកម្មពៅនៅប្រទេសថៃបាទសូមស្ដាប់សំឡេងរបស់ប្រជាពលរដ្ឋតាមព្រំដែនបន្តិចសិនបាទមានម៉ែទៅទៅក៏យកកូនយកអីទៅដែរហើយមកកូនយន់ប្រហែលជាង10នាក់ព្រោះឃើញបើគេអ្នកឆ្ងាយគេដេកនៅនោះបើគេអ្នកចិត្តគេមកក្មេងៗគេទៅអស់នៅតែចាស់តែដាច់ពលកម្មទេអត់ទៅអូអ្នកធ្វើការនៅនេះក៏មានបានហើយទេបានតែបើហូបរាល់ថ្ងៃហ្នឹងឯងឃើញមានណាបានផងអត់តែមួយថ្ងៃនេះគ្នាមិនចង់មានទៅមុខទៀតឥឡូវគេបែកទៅធ្វើការខាងរោងចក្រខ្លះអីខ្លះហ្នឹងទៅគាត់តែមានរោងចក្រទៅច្រើនទៅកម្មពៅទៅព្រឹកវេលាល្ងាចហ្នឹងច្រើនទៅពេលឥឡូវគេមានកម្មករទៅធ្វើការខាងរោងចក្ររោងអីហ្នឹងទៅគេទៅធ្វើខាងនោះខ្លះបើមិនតើមានមុខបោះអីមានទៅស៊ីឈ្នួលថៃហ្នឹងឯងអត់នៅចិត្តហ្នឹងបងទៀតដែរហ្នឹងទៅភូមិអសរានហ្នឹងពេញពោកចិត្តនេះហ្នឹងបងអត់មានទៅឆ្ងាយព្រោះទៅឆ្ងាយយើងអត់មានបាត់មានអីចឹងខ្លាំងទៅចាប់ពីអីចឹងខ្លះគាត់ទៅធ្វើងាយខ្លះទៅប៉ាត់ទៅម៉ៅរាយចឹងដល់កម្មពៅគេមកបាច់ចឹងខ្លះបានច្រើនខ្លះបានតិចចឹងថាអ្នកចេះកាប់ឬមិនចេះកាប់ចឹងខ្លះគេមេការទៅខ្លះគេអីទៅអាមេការហ្នឹងគេមកទៅបានច្រើន300ចឹងណាអ្នកគ្នាអត់ចេះអីចឹងកាប់ទៅហ្នឹងហើយ200មកខែជ្រូតហ្នឹងបាន300ម្នាក់ខែជ្រូតហ្នឹងគេមកងានម៉ៅរាយហ្នឹងបាទលោកនាយកសង្កមាឃើញលោកបានណាស់លើហើយស្ត្រីមិញគាត់ថាបើសិនក៏បានធ្វើមួយថ្ងៃនេះគឺគាត់ខ្វះជាអត់មានអីហូបទេអញ្ចឹងវាបញ្ជាក់ថាអាការស្រែកឃ្លានរបស់គាត់គឺនៅតែមានកូនចៅរបស់ពួកគាត់តើរដ្ឋាភិបាលមានមោទនភាពទេនៅពេលដែលប្រជាជនងាកទៅរកការងារធ្វើនៅក្រៅប្រទេសកាន់តែច្រើនហើយពិសេសអ្នកខ្លះទៀតហ្នឹងគឺអត់បានទៅទេប្រកាសជាអត់បានហើយហើយលោកយល់ឃើញយ៉ាងម៉េចបញ្ហាហ្នឹងបាទការយល់ឃើញគឺចំពោះខ្ញុំពួកខ្ញុំមានទស្សនៈមួយផ្សេងថាខ្ញុំចង់ឃើញឲ្យសេដ្ឋកិច្ចរបស់ជាតិរបស់យើងមានការរីកចម្រើនដើម្បីតាមរយៈការបង្កើនការផលិតការកែច្នៃក្នុងស្រុកសេដ្ឋកិច្ចមួយទីមានរីកចម្រើនដល់ប្រទេសយើងផលិតបានច្រើនមានការកែច្នៃច្រើនយើងនាំចេញច្រើនយើងនាំចូលតិចអីចឹងណាបាទប៉ុន្តែរដ្ឋាភិបាលសព្វថ្ងៃគាត់មានគោលនយោបាយមួយហើយគាត់មានមោទនភាពក្នុងការគាត់តែនៅលើថាគាត់បានបញ្ជូនកម្មករទៅថៃបញ្ជូនកម្មករទៅកូរ៉េទៅម៉ាឡេថ្មីថ្មីនេះបញ្ជូនស្ត្រីទៅធ្វើការប្រើការងារតាមផ្ទះនៅហុងកុងជាដើមណាអញ្ចឹងគឺការមើលឃើញជ្រុងរបស់គាត់នយោបាយរបស់គាត់គាត់មើលឃើញអញ្ចឹងហើយគាត់ចង់ឃើញអញ្ចឹងអាហ្នឹងវាជាយុទ្ធសាស្ត្រជានយោបាយរបស់គណៈបកកណ្ដាលសព្វថ្ងៃហើយយើងមិនអាចគិតថាគាត់គិតនឹងវាខុសឬត្រូវគាត់ចំពោះយើងខ្ញុំយល់ឃើញថាយើងត្រូវធ្វើមានគោលនយោបាយសេដ្ឋកិច្ចមួយផ្សេងវិញគឺគោលនយោបាយសេដ្ឋកិច្ចគ្រប់គ្រងកសិករ
សិប្បករអាជីវករទាំងអស់ដើម្បីបង្កើនការផលិតក្នុងស្រុកជាពិសេសវិស័យកសិកម្មយើងធ្វើម៉េចឲ្យកសិករខ្មែរមានទឹកមានទុនមានទីផ្សារមានអ្នកបច្ចេកទេសចុះទៅជួយគ្រប់គ្រងគាត់ដើម្បីឲ្យគាត់ផលិតគុតគង់មកទីផ្សារជាដល់ការនាំចេញហើយការងារនេះខ្ញុំបានធ្វើច្រើនអូដល់សប្តាហ៍នេះក្នុងបាននៅតែបន្តធ្វើតែប៉ុន្តែក្នុងនាមយើងធ្វើមិនមែនជាក្នុងក្របខ័ណ្ឌជាកម្មវិធីជាតិគឺយើងធ្វើបាននៅតែទួចអញ្ចឹងយើងចង់ឃើញកម្មវិធីជាតិមួយនេះដែលគ្រប់គ្រងដល់ការផលិតដល់ការកែច្នៃក្នុងស្រុកយើងគិតមើលហេតុអីបានជាកម្មកសិករខ្មែរឬក៏ប្រជាពលរដ្ឋខ្មែរធ្វើការនៅប្រទេសថៃរហូតដល់សប្តាហ៍នេះធ្វើការនៅប្រទេសវៀតណាមដែរក្នុងវិស័យកសិកម្មតែប្រហែលយើងនាំផលកសិកម្មនាំបន្លែនាំផ្លែឈើនាំរបស់ជាកំប៉ុងជាដបអីមកលក់ក្នុងស្រុកវិញអញ្ចឹងយើងកំពុងតែគ្រប់គ្រងនៅអាសង្វាក់ផលិតកម្មនៅប្រទេសគេដោយស្វ័យប្រវត្តិអញ្ចឹងយើងចង់បានឃើញគោលនយោបាយមួយដែលគ្រប់គ្រងការផលិតក្នុងស្រុកគ្រប់គ្រងនៅសង្វាក់ផលិតប្រកានសង្វាក់នៅបង្កើតតម្លៃផលិតកម្មក្នុងស្រុកអានឹងគឺជាគោលនយោបាយមួយដែលខ្ញុំយល់ឃើញថាអ្នកដឹកនាំប្រទេសត្រូវគិតគូរឲ្យបានច្រើនជាងមុនបាទខ្ញុំសូមជម្រាបលោកនាងដែរថាលោកយ៉ងសង្កម៉ាគឺជាអតីតប្រធានអង្គការសេដាដែលធ្វើការផ្ទាល់លើកស្ទួយលើជីវភាពប្រជាកសិករហើយបង្រៀនឲ្យចេះដាំដុះហើយបច្ចុប្បន្នលោកគឺជាមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកយ៉ងសង្កម៉ាអញ្ចឹងបញ្ជាក់ថាគោលនយោបាយរបស់រដ្ឋាភិបាលដែលធ្វើបច្ចុប្បន្នជំរុញលើកទឹកចិត្តឲ្យពលករធ្វើចំណាកស្រុកនេះវាមិនជួយជំរុញដល់កំណើនសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋបានមានប្រសិទ្ធភាពនោះទេដោយលោកចង់ឲ្យធ្វើម៉េចការអភិវឌ្ឍប្រទេសជាតិគឺរដ្ឋាភិបាលមានគោលនយោបាយជាតិជាក់លាក់ឲ្យធ្វើម៉េចបង្កើតរោងចក្រឲ្យបានច្រើនហើយបង្កើនផលការផលិតនៅក្នុងស្រុកហើយដែលជាមានភាពជោគជ័យជាងតើលោកអាចបញ្ជាក់បានទេថាឥឡូវហ្នឹងបញ្ហាប្រជាពលរដ្ឋគាត់ប្រឈមបញ្ហាលំបាកយ៉ាងម៉េចខ្លះលើជីវភាពប្រចាំថ្ងៃនោះបាទបាទយើងដូចយើងដឹងស្រាប់គឺជាពលរដ្ឋយើងភាគច្រើនគឺជាអ្នកប្រកបឬក៏អាស្រ័យនឹងមុខរបរកសិកម្មប៉ុន្តែវាមានការវិវត្តដោយសារមួយចំនួនអញ្ចឹងកូនចៅគាត់មកធ្វើការរោងចក្រណាហើយគាត់ដូចជាធ្វើជាការក្នុងវិស័យផ្សេងផ្សេងណាដែលស្រូបកម្លាំងពលកម្មរាប់លានអ្នកអញ្ចឹងប៉ុន្តែអ្នកដែលក្នុងធ្វើការងារក្នុងវិស័យកសិកម្មនោះគឺគាត់ជួបបញ្ហាច្រើនយ៉ាងពុកណាបញ្ហាតកតងនឹងរឿងជាពិសេសការផលិតដើម្បីផ្សារភ្ជាប់មកទីផ្សារដើម្បីបានប្រាក់ចំណូលសមរម្យចូលត្រង់នៅជីវភាពរបស់គាត់ពោលសពថ្ងៃអ្វីៗក៏ត្រូវការចាយលុយដែរកម្មវិធីធ្វើស្រែគេម្បាស់ដៃគ្នាឥឡូវគាត់គេធ្វើស្រែគេជួលប្រាក់តបជួលគេធ្វើស្រែគេជួលម៉ាស៊ីនច្រូតសពថ្ងៃនោះគេត្រូវការលុយច្រើនដើម្បីទិញជីទិញថ្នាំត្រូវការលុយច្រើនចំណាយលើបុណ្យកាយផ្សេងផ្សេងដូចជាមជ្ឈមគ្រួសារនៅជនបទបើមិនបានជាក្នុងមួយឆ្នាំ10លានរៀលទេគឺយើងមិនអាចរស់នៅបានជីវិតរស់នៅសមរម្យទេអញ្ចឹងហើយបានជាបង្ខំចិត្តឲ្យជាពលរដ្ឋជាងធ្វើការចំណាក់ស្រុកទៅរកការងារនៅកន្លែងផ្សេងផ្សេងដើម្បីបានប្រាក់ចំណូលមកទប់ទល់នឹងជីវភាពរបស់គាត់ឯការដែលគាត់មិនអាចផលិតហើយលក់បានប្រាក់ចំណូលនេះគឺកសិករយើងត្រូវបានគេទុកចោលគឺអត់មានធនធានមនុស្សគ្រប់គ្រាន់ចុះទៅជួយក្នុងសមត្ថភាពគាត់ដើម្បីគាត់អាចផលិតផ្សារភ្ជាប់មកទីផ្សារហើយយើងឃើញតែមន្ត្រីកសិកម្មមន្ត្រីអភិវឌ្ឍន៍មានច្រើនមែនប៉ុន្តែភាគច្រើនគាត់នៅភ្នំពេញនៅទីរួមខេត្តគាត់អត់មានប្រាក់ខែគ្រប់គ្រាន់គាត់អត់មានមធ្យោបាយធ្វើដំណើរទៅធ្វើការបម្រើជាមួយកសិករយើងបាទអាហ្នឹងគេជាបញ្ហាមួយដែលពងរារាំងដល់កសិករយើងហើយទុនក៏ថ្លៃការប្រាក់ខ្ពស់ប្រព័ន្ធទ្រីសាសមានការរីកចម្រើនប្រព័ន្ធទ្រីសាសនៅមានកម្រិតអីចឹងផលិតផលរបស់គេផលិតនៅប្រទេសគេផលិតបានថោកជាងដោយសារគេមានអ្នកជំនាញគេមានអ្នកបច្ចេកទេសជួយកសិករដុតដល់គេមានទុនគ្រប់គ្រាន់ទុនគេការប្រាក់ទាបឡើងអញ្ចឹងសមត្ថភាពប្រកួតប្រជែងរបស់កសិករយើងនៅមានកម្រិតនៅទាបហើយគាត់រស់នៅដោយថានិយាយទៅគឺថានិយាយពីសារសម្ញមួយចាំមានរដ្ឋាភិបាលគឺអត់មានរដ្ឋាភិបាលណាក្នុងន័យថាការជួយរបស់រដ្ឋាភិបាលមកកសិករហ្នឹងគឺតិចតួចមែនទែនតាមការយល់ឃើញរបស់ខ្ញុំបាទសូមអរគុណច្រើនលោកបណ្ឌិតយ៉ាងសង្កមាបានបកស្រាយលើពីបញ្ហានេះបាទសូមអរគុណបាទសូមជម្រាបលាបាទ
បាទសូមអរគុណច្រើនបាទលោកនាងជាទីមន្ត្រីសូមលោកនាងស្ដាប់របាយការណ៍របស់អង្គការ Freedom House វិញគឺនៅថ្ងៃអង្គារនេះរបាយការណ៍នេះបានចេញរបាយការណ៍ស្ដីពីសេរីភាពក្នុងពិភពក្នុងឆ្នាំ2018អង្គការនេះបានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជាថាជាប្រទេសមិនមានសេរីភាពឬក៏មិនសេរីដែលមានលក្ខណៈដូចគ្នាទៅនឹងបណ្ដាប្រទេសនៅក្នុងប្លុកកុម្មុយនីសរួមមានប្រទេសចិនរុស្ស៊ីហើយនិងប្រទេសកូរ៉េខាងជើងជាដើមបាទសូមលោកនាងស្ដាប់សេចក្ដីរាយការណ៍របស់លោកមានរិទ្ធបាទរបាយការណ៍សេរីភាពក្នុងពិភពលោកឆ្នាំ2018របស់អង្គការ Freedom House ដាក់ចំណងជើងថាប្រជាធិបតេយ្យកំពុងស្ថិតក្នុងវិបត្តិគូបញ្ជាក់ថាក្នុងចំណោម195ប្រទេសក្នុងពិភពលោកប្រទេសចំនួន 25% ឬស្មើនឹង49ប្រទេសស្ថិតក្នុងចំណាត់ថ្នាក់ជាប្រទេសដែលមិនមានសេរីភាពឬមិនសេរីខណៈប្រទេសចំនួន 30% ស្មើនឹង58ប្រទេសស្ថិតក្នុងចំណាត់ថ្នាក់ជាប្រទេសដែលមានសេរីភាពតិចតួចនិងប្រទេសចំនួន 45%ស្មើនឹង88ប្រទេសមានសេរីភាពពេញលេញប្រជាជនសរុប 7.7 លាននាក់កំពុងរស់នៅក្នុងស្ថានភាពប្រទេសដែលមិនមានសេរីភាពដោយឡែកប្រទេសកម្ពុជាទទួលបានពិន្ទុផ្នែកសិទ្ធិនយោបាយ6ពិន្ទុនិងសិទ្ធិពលរដ្ឋ5ពិន្ទុដែលពិន្ទុ1មានន័យថាមានសេរីភាពបំផុតខណៈពិន្ទុ7មានន័យថាមានសេរីភាពតិចតួចបំផុតពិន្ទុសរុបផ្នែកសេរីភាពរបស់ប្រទេសកម្ពុជាគឺ30ពិន្ទុដែលពិន្ទុ0មានន័យថាមានសេរីភាពតិចតួចបំផុតខណៈពិន្ទុ100មានន័យថាមានសេរីភាពបំផុតពិន្ទុសរុបផ្នែកសេរីភាពនេះធ្វើឲ្យប្រទេសកម្ពុជាឈរក្នុងចំណាត់ថ្នាក់នៃប្រទេសដែលមិនមានសេរីភាពដូចគ្នាទៅនឹងប្រទេសស៊ីមបាវេនិងប្រទេសមូរីតានីដែលសុទ្ធតែជាប្រទេសផ្ដាច់ការព្រមទាំងបណ្ដាប្រទេសក្នុងប្លុកកុម្មុយនីសដទៃទៀតរួមមានប្រទេសចិនរុស្ស៊ីនិងប្រទេសកូរ៉េខាងជើងជាដើមសម្រាប់ឆ្នាំ2018នេះអង្គការ Freedom House បានដាក់ចំណាត់ថ្នាក់ស្ថានភាពសេរីភាពនៅក្នុងប្រទេសកម្ពុជាថាកំពុងតែមាននិន្នាការធ្លាក់ចុះដោយសារតែករណីបង្ក្រាបមកលើគណៈបកប្រឆាំងធំជាងគេរួមមានការរំលាយគណៈបកសង្គ្រោះជាតិនិងការចោទមេដឹកនាំរបស់គណៈបកនេះពីបទក្បត់ជាតិអង្គការ Freedom House លើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានរៀបចំឲ្យមានការបង្ក្រាបដោយមិនរួញរាមកលើគណៈបកប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាខណៈគណៈបកប្រជាជនកម្ពុជារបស់លោកកំពុងត្រៀមខ្លួនដើម្បីចូលរួមការប្រកួតប្រជែងក្នុងការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018នេះរបាយការណ៍សរសេរបន្តថាតឡាការកំពូលដែលញោមញីដោយឥទ្ធិពលនយោបាយពីសំណាក់គណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនបានសម្រេចរំលាយគណៈបកសង្គ្រោះជាតិគណៈមេដឹកនាំគណៈបកនេះគឺលោកកឹមសុខាត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទក្បត់ជាតិរបាយការណ៍សេរីភាពក្នុងពិភពលោកឆ្នាំ2018ដដែលនេះលើកឡើងបន្តថាក្នុងចំណាត់ការជាបន្តបន្ទាប់ប្រឆាំងនឹងសេរីភាពបញ្ចេញមតិអញ្ញាធរខ្មែរបានបិទស្ថាប័នប្រតិបត្តិព័ត៌មានឯករាជ្យ The Cambodia Daily បញ្ឈប់ការផ្សាយស្ថានីយ៍វិទ្យុមួយចំនួននិងបានប្រកាសថារាល់ការចែកចាយមតិរិះគន់ប្រឆាំងរដ្ឋាភិបាលតាមបណ្ដាញសង្គមគឺជាបទឧក្រិដ្ឋប្រទេសដែលទទួលចំណាត់ថ្នាក់អាក្រក់បំផុតផ្នែកសេរីភាពក្នុងពិភពលោកក្នុងឆ្នាំ2018នេះរួមមានប្រទេសសេរីស៊ូដង់ខាងត្បូងអេរីត្រេកូរ៉េខាងជើងនិងប្រទេសទូគមេនីស្ថានខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីមន្ត្រីនាំពាក្យគណៈបកការអំណាចអះអាងថាគណៈបកប្រជាជនកម្ពុជាមិនចាប់អារម្មណ៍នឹងការបង្កើតចលនាសង្គ្រោះជាតិរបស់គណៈបកប្រឆាំងនោះទេចលនានេះបង្កើតដោយឥតប្រយោជន៍លោកសុខអេសានប្រាប់អាស៊ីសេរីនៅថ្ងៃទី16ខែមករានេះថាសម្បីតែគណៈបកសង្គ្រោះជាតិទាំងមូលដែលមានរចនាសម្ព័ន្ធរឹងមាំនៅក្នុងប្រទេសផងនៅតែត្រូវបានគេរំលាយចោលទាំងស្រុងចុះទម្រាំចលនានៅក្រៅប្រទេសលោកចៅជាសំណួរថាតារចនាសម្ព័ន្ធនៅក្រៅប្រទេសនេះអាចគ្រប់គ្រងដំណើរការយ៉ាងម៉េចនឹងរួចលោកសុខអេសានអះអាងថាសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការយកចិត្តទុកដាក់លើកម្មករកម្មការនីនិងកងកម្លាំងប្រដាប់អាវុធនឹងធ្វើឲ្យបំណងរបស់ចលនាសង្គ្រោះជាតិក្នុងការប៉ុនប៉ងបំផុសឲ្យមានការតវ៉ាពីមហាជននោះនឹងបរាជ័យគាត់ហាក់ដូចជាផ្សងសំណាងខ្លាំងណាស់ជាមួយកងទ័ពតែញុះញង់កងទ័ពដើម្បីឲ្យបែកកណ្ដុងប្រឆាំងនឹងរាជរដ្ឋាភិបាលអានឹងគាត់យល់ច្រឡំធំហើយណាមិនមានបញ្ហាអីដែលអាចគាត់ធ្វើកម្មភាពនឹងហើយទទួលបានផលទៅតាមចង់របស់គាត់នោះទេអញ្ចឹងការដែលធ្វើកម្មភាពក្រនជាការញុះញង់ដើម្បីប្រើដៃអ្នកដទៃចង់ប្រើដៃរបស់កម្មករនយោជិតចង់ប្រើដៃរបស់កងទ័ពឲ្យប្រឆាំងនឹងរដ្ឋាភិបាលខ្ញុំយល់ថាមិនហុចលទ្ធផលអីទាំងអស់ណា
បាទប្រតិកម្មនេះធ្វើឡើងតបទៅនឹងអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលបង្កើតចលនាថ្មីមួយដាក់ឈ្មោះថាចលនាសង្គ្រោះជាតិក្នុងគោលបំណងទាមទារឲ្យដោះលែងលោកកឹមសុខានិងទាមទារឲ្យដោះលែងអ្នកទោសនយោបាយដទៃទៀតនិងទាមទារឲ្យមានការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីឲ្យមានការចូលរួមពេញលេញពីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីអះអាងថាចលនាថ្មីនេះមានសារៈសំខាន់ព្រោះគ្មានការរឹតបន្តឹងដោយគណៈបកសង្គ្រោះជាតិដែលត្រូវបានលោកហ៊ុនសែនរំលាយចោលនោះទេលោកបញ្ជាក់ថាតាមរយៈចលនាសង្គ្រោះជាតិពួកគាត់អាចមានលទ្ធភាពប្រមូលកងកម្លាំងសំទុះប្រមូលកម្លាំងមហាជនឲ្យចូលរួមតវ៉ាដើម្បីរកយុត្តិធម៌ជូនគណៈបកសង្គ្រោះជាតិឡើងវិញចលនាសង្គ្រោះជាតិនេះនឹងធ្វើអ្វីខ្លះដែលគណៈបកមិនអាចធ្វើបានដូចជាអំពាវនាវឲ្យប្រជាពលរដ្ឋធ្វើបាតកម្មឲ្យកម្មករធ្វើកោតកម្មឲ្យប្រជាពលរដ្ឋខ្មែរងើបឈរផុសផុលតវ៉ាទាមទារសិទ្ធិសេរីភាពលោកហ៊ុនសែននឹងហើយដែលធ្វើឲ្យប្រជារាស្ត្រខ្មែរជួបការលំបាកដោយសារទង្វើអាក្រក់របស់គាត់សូមប្រជារាស្ត្រជាពិសេសកម្មករបើបាត់បង់ការងារសូមតវ៉ាឲ្យលោកហ៊ុនសែនបដូរនយោបាយរបស់គាត់ឲ្យលោកហ៊ុនសែនបញ្ឈប់អំពើអាក្រក់របស់គាត់ដើម្បីឲ្យប្រជារាស្ត្រខ្មែរបានសុខអញ្ចឹងចលនាសង្គ្រោះជាតិនិងអំពាវនាវឲ្យប្រជាពលរដ្ឋងើបឈរតវ៉ាក្នុងទ្រង់ទ្រាយធំហើយទន្ទឹមនេះយើងក៏សូមអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឲ្យយោធាឲ្យនគរបាលសូមកុំស្ដាប់បញ្ជាពីជនផ្ដាច់ការបើជនផ្ដាច់ការបញ្ជាឲ្យបាញ់ប្រហារសម្លាប់ប្រជាពលរដ្ឋស្រូតត្រង់គ្រាន់តែគ្នាទៀមទាឲ្យមានសេរីភាពឲ្យលោកហ៊ុនសែនបញ្ចប់អំពើអាក្រក់របស់គាត់សូមកុំឲ្យកងកម្លាំងប្រដាប់អាវុធបាញ់ប្រហារមកលើប្រជាពលរដ្ឋបាទបន្ថែមពីនេះទៀតលោកសំរងស៊ីបញ្ជាក់ថាគោលដៅរបស់ចលនាសង្គ្រោះជាតិនេះគឺគ្រាន់តែបើកផ្លូវឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមក្នុងការបោះឆ្នោតនិងទទួលបានជ័យជំនះក្នុងការបោះឆ្នោតជាតិខាងមុខហើយជាចុងក្រោយចលនានេះនឹងត្រូវរំលាយខ្លួនឯងទៅវិញបាទលោកនាងកញ្ញាប្រិយមិត្តអស្ចារ្យជាទីមេត្រីលោកនាងកំពុងតាមដានស្រាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនបាទប្រជាពលរដ្ឋអះអាងថាអាជ្ញាធរពាក់ព័ន្ធនៅក្នុងស្រុកបទុមសាគរខេត្តកោះកុងបន្តដាក់កម្លាំងការពារតំបន់កំពង់ភ្លូស្ថិតនៅក្នុងឃុំអណ្ដូងទឹកបន្ទាប់ពីបណ្ដេញប្រជាពលរដ្ឋ40គ្រួសារឲ្យចេញពីភូមិទាំងបង្ខំនិងបានយកម៉ាស៊ីនត្រង់ស៊ីនើកាត់រលំផ្ទះរបស់ពួកគាត់ដោយគ្មានសំណងបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដារជុំវិញរឿងនេះនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីអាយកាអមសាលាដំបងរាជធានីភ្នំពេញបានកោះហៅកម្មករ16នាក់ទៅបំភ្លឺពីបទញុះញង់និងបង្កអរិយស្ទះចរាចរណ៍បន្ទាប់ពីពួកគេបានតវ៉ាបាត់ផ្លូវវែងស្រេងកាលពីខែធ្នូឆ្នាំ2017កម្មកររោងចក្រស្បែកជើង Mendel Footwear ផលិតស្បែកជើងម៉ាក Adidas រាប់រយនាក់បាននាំគ្នាធ្វើបាតកម្មបាត់ផ្លូវវែងស្រេងនាំឲ្យស្ទះចរាចរណ៍ជាច្រើនម៉ោងដើម្បីដាក់គំនាបឲ្យតកែរោងចក្រផ្ដល់ប្រាក់ឧបត្ថម្ភប្រាក់អត្ថប្រយោជន៍ជូនពួកគេបាទលោកហេងសកលរាយការណ៍ព័ត៌មាននេះក្នុងចំណោមកម្មករ16នាក់ដែលព្រះរាជអាជ្ញារងបានកោះហៅតាមបណ្ដឹងរបស់ថ្នាក់ដឹកនាំរោងចក្រភ្នាក់ងារច្រើនបានកិច្ចខ្លួននិងខ្លះចូលទៅឆ្លើយបំភ្លឺកម្មករផ្នែកវាយពណ៌ស្បែកជើងលោកប៊ូអេមអាយុ23ឆ្នាំថ្លែងថាគាត់មិនបានញុះញង់ឲ្យមានការតវ៉ាទេពោលគឺជាទឹកចិត្តរបស់កម្មករដែលចូលរួមតវ៉ារៀងៗខ្លួនដើម្បីទាមទារប្រាក់អត្ថប្រយោជន៍តែប៉ុណ្ណោះលោកថាគាត់ចូលទៅឆ្លើយបំភ្លឺនៅតុលាការរួចរាល់តាមបណ្ដឹងរបស់អគ្គនាយករោងចក្រប៉ុន្តែលោកបានឲ្យដឹងថាកម្មការនីខ្លះទៀតមិនបានចូលឆ្លើយបំភ្លឺនោះទេប្រហែលជាពួកគាត់មានការភ័យខ្លាចលោកមានការភ្ញាក់ផ្អើលនៅពេលឃើញឈ្មោះលោកត្រូវបានតុលាការកោះហៅហើយខ្ញុំទៅតែឯងទៅនិយាយមួយគេហើយខ្ញុំថាខ្ញុំមិនទៅចេះច្បាប់ហើយខ្ញុំជាកម្មករបើមកធ្វើការដើម្បីលុយលុយកាក់ក៏មិនបានណាស់ណាដែរព្រោះអីនៅផ្លាច់ផ្ទះផ្លាច់ទឹកផ្លាច់ភ្លើងអីទៀតនោះព្រោះយើងធ្វើយ៉ាងណាក៏យើងមិនឆ្នាគេយើងខ្ញុំលុយខ្ញុំកាក់ផងហើយគេស៊ូដែរអូនឯងចូលធ្វើការវិញដែរខ្ញុំថាខ្ញុំចូលធ្វើការរងថ្ងៃទៅបងគាត់ប្រកាសបានឆ្នាំ6ថ្ងៃខ្ញុំមកចូលធ្វើការហើយចូលធ្វើការហ្នឹងអត់មានរឿងអីធំដុំឡើយការបើកផងហើយបើកលុយជាធម្មតាបានមួយខែជាងហើយទៅមកស្អើនេះធម្មតាយើងក៏តកម្មវាមានការនិយាយស្រីគ្នាមិនទៅវាយក្រុមដំធាក់ប្រកសម្បត្តិរបស់រោងចក្រណាបងអានេះធ្វើដល់តាមសន្តិវិធីបិទផ្លូវនេះតាមមួយថ្ងៃទៅឲ្យខាងអបាក្រុងគាត់ចូលមកគាត់អត់ឲ្យបិទផ្លូវពួកនឹងកម្មករអស់គ្នាគេឡើងបិទទៅ
ដីការបស់ព្រះរាជអាជ្ញារងដែលបានកោះហៅកម្មករឈ្មោះប៊ូអេមត្រូវបានឈ្មោះលីចេងទីចោទថាបានញុះញង់ឲ្យខូចខាតដោយចេតនានិងរាំងស្ទះដល់ចរាចរណ៍សាធារណៈកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2017កាលពីថ្ងៃទី1ខែធ្នូឆ្នាំ2017កម្មករជាច្រើនរយនាក់ដែលធ្វើការនៅរោងចក្រនេះបានធ្វើកតកម្មទៀមទាលក្ខខណ្ឌការងារចំនួន5ចំណុចដែលរួមមានលុយ 5% លុយអតីតភាពការងារលុយបំណាច់ឆ្នាំលុយជូនដំណឹងនិងលុយជំងឺចិត្តជាដើមប្រធានសហជីពស៊ីខាដូប្រចាំរោងចក្រមេងដាលោកជីរដ្ឋាថ្លែងថានៅថ្ងៃទី16ខែមករាកម្មការិនី2នាក់ទៀតក៏បានទៅឆ្លើយបំភ្លឺតាមដីកាកោះដែរប៉ុន្តែពួកគាត់បានត្រឡប់មកវិញដោយសារអវត្តមានព្រះរាជអាជ្ញារងចំណែកការតវ៉ារបស់កម្មករលោកបានឲ្យដឹងថាពួកគេបានចេញធ្វើបដកម្មបន្ទាប់ពីបានដំណឹងថារោងចក្រនេះមានគម្រោងផ្លាស់ប្ដូរអគ្គនាយកគ្រប់គ្រងរោងចក្រពីជនជាតិចិនទៅជនជាតិវៀតណាមវិញទើបកម្មករជាច្រើនរយនាក់ចង់ឲ្យមានភៀកគីរោងចក្រទូទាត់សំណងឲ្យពួកគេមួយវគ្គសិនព្រោះខ្លាចបាត់បង់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារអានេះក៏បងប្អូនកម្មករក៏ចាញ់ទាមទារខ្លួនគាត់ដែរថាពួកខ្ញុំគិតថាពួកអមៀននោះវាអត់ទាន់ជាក់លាក់អញ្ចឹងយើងអត់អាចចូលរួមឬតចាជាមួយពួកគាត់បានអញ្ចឹងណាតែនឹងស្ទះយូរដែរបើមកព្រឹកប្រហែលជាម៉ោង8ជាងរហូតដល់ម៉ោង11ហើយឃើញមានខាងក្រសួងអីមកតំណរួលចរចាឲ្យបងប្អូនកម្មករទៅពេលស្ថិតថាដល់ចំណុចមួយមួយអញ្ចឹងទៅហើយបានបងប្អូនកម្មករគាត់ព្រមតាមអញ្ចឹងណាកម្មករក៏អត់មានដំណោះស្រាយគាត់ក៏ចេញទៅបិទមួយសារទៀតនឹងថ្ងៃដដែលហ្នឹងខ្ញុំគឺគាត់មានចេញបងប្អូនកម្មករគាត់អត់មានដូចជាបំភ្លេចនឹងខ្លាញ់ទ្រព្យសម្បត្តិអីផងពាក់ព័ន្ធនឹងបញ្ហានេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនយល់ថានេះហើយជាលទ្ធផលនៃច្បាប់សហជីពថ្មីដែលបន្ថយសិទ្ធិរបស់កម្មករនិងសហជីពក្នុងការធ្វើការងារជាមួយកម្មករលោកមានប្រសាសន៍ថាកាលពីមុនមានច្បាប់សហជីពថ្មីសហជីពអាចចូលរួមសម្របសម្រួលនិងដឹកនាំកម្មករធ្វើកតកម្មឲ្យស្របច្បាប់ប៉ុន្តែដោយសារច្បាប់ថ្មីមិនអនុញ្ញាតឲ្យសហជីពចូលរួមនិងដឹកនាំធ្វើកតកម្មនោះបានធ្វើឲ្យកម្មករកាន់តែរងគ្រោះដោយសារការទាមទារគ្មានដំណោះស្រាយហើយរងបណ្ដឹងពីភាគីរោងចក្រថែមទៀតលោកស្នើឲ្យរដ្ឋាភិបាលនិងក្រសួងគួរពិនិត្យមើលច្បាប់សហជីពឡើងវិញដើម្បីឲ្យសហជីពមានសិទ្ធិជាតំណាងនិងឲ្យកម្មករមានសិទ្ធិក្នុងការចូលរួមសហជីពវិញទើបអាចដោះស្រាយបញ្ហានេះបាននៅពេលដែលសិទ្ធិសហជីពត្រូវបានដកដោយច្បាប់សហជីពដូចជាមាត្រា14និងមាត្រា54នឹងហើយអាជ្ញាធរវាគួរតែយកចិត្តទុកដាក់តំណាងឲ្យកម្មករដូចជាតុលាការឬក៏អាជ្ញាធរនឹងប៉ុន្តែទីបំផុតគឺពួកគាត់ចេញពីកតកម្មទៅមិនដឹងទៅណាវិញចូលទៅក្រុមហ៊ុនគេមិនឲ្យចូលហើយគេប៉ណ្ដឹងទៅតុលាការទៀតដល់ទីបំផុតគឺគាត់អត់មានអ្នកណាជួយគាត់ទៀតអញ្ចឹងគិតថាវាជារឿងអយុត្តិធម៌សម្រាប់កម្មករករណីនេះកើតឡើងចេញពីខាងតពរមានមកថាក្រុមហ៊ុនដូរតកែដូរអីគាត់បារម្ភខ្លាចដូរតកែដូរអីទៅវាបាត់បង់អតីតភាពការងាររបស់គាត់អញ្ចឹងគាត់ស្នើថាបើដូរតកែគាត់សូមឲ្យគិតលុយគាត់មួយសាសិនគាត់តបទីបំផុតឥឡូវហ្នឹងគឺកម្មគរដែលគេប្រជុំចោលជិត1000នាក់ហ្នឹងគឺគាត់មានបានអីទេហើយ16នាក់ត្រូវបានគេដាក់ពាក្យបណ្ដឹងទៀតអញ្ចឹងបើន័យថាកម្មគរគឺគាត់រងគ្រោះហើយតំណាងហ្នឹងមិនមានសិទ្ធិក្នុងការទៅចូលជួយគាត់ទៀតលោកអាត់ធុនបន្តថាអ្វីបើមានការរឹតបន្តឹងដោយច្បាប់សហជីពថ្មីបែបនេះក្តីប៉ុន្តែថ្នាក់ដឹកនាំសហជីពនៅតែត្រូវភាគីរោងចក្របណ្ដឹងដូចគ្នាចោះទម្រាំកម្មករដែលគ្មានប្រាក់តើពួកគាត់មានប្រាក់ឯណាជួលមេធាវីលោកហាក់ពុំមានសង្ឃឹមសោះថាកម្មករនឹងទទួលបានយុត្តិធម៌ការតវ៉ារបស់កម្មកររោងចក្រស្បែកជើងមេងដាបានត្រឹមតែតវ៉ាគ្មានដំណោះស្រាយនឹងរងបណ្ដឹង16នាក់នៅតុលាការដោយភាគីក្រុមហ៊ុននិងប្រមាណ1000នាក់ត្រូវរោងចក្របញ្ឈប់ពីការងារខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនេនជាទីមន្ត្រីតុលាការកំពូលទើបចេញសាលដីកាសម្រាប់ឲ្យលោកសំរងស៊ីសងជំងឺចិត្តលោកហេងសំរិនប្រធានរដ្ឋសភាចំនួន60000ដុល្លារពីបាត់បរិហាគេតុលាការកំពូលចេញសាលដីកាសម្រាប់ពីនៃជាប្រាក់10លានរៀលចូលជាថវិការដ្ឋនិងប្រាក់សងជំងឺចិត្តដល់លោកហេងសំរិនដែលជាដើមបណ្ដឹងចំនួន250លានរៀលស្មើនឹងប្រមាណ60000ដុល្លារពាក់ព័ន្ធករណីបាត់បរិហាគេលោកហេងសំរិនតាមរយៈបណ្ដាញសង្គម Facebook កាលពីចុងឆ្នាំ2015ដោយចោទលោកហេងសំរិនថាជាអ្នកកាត់ទោសសម្ដេចសេនុជាជនក្បត់ជាតិតុលាការកំពូលបានសម្រេចឲ្យលោកសំរិនសេចាញ់ក្តីនេះតាំងពីឆ្នាំ2017ក៏ប៉ុន្តែមិនទាន់បានចេញសាលដីកាហើយទើបត្រូវបានសារព័ត៌មានរបស់លោកហ៊ុនសែនយកមកផ្សព្វផ្សាយនៅថ្ងៃទី16ធ្នូនេះថ្ងៃទី16មករានេះមេធាវីការពារក្តីលោកសំរងស៊ីលោកមេធាវីសំសកុងឲ្យអសិរ័យដឹងថាលោកមិនទាន់ទទួលបានសាលដីកាពីតុលាការកំពូលតេតតូនសំណុំរឿងនេះដែរលោកយល់ថាការដែលតុលាការកំពូលទើបចេញសាលដីកានៅពេលនេះគឺជាការយឺតយ៉ាវនឹងកិច្ចការរដ្ឋបាលរបស់តុលាការកំពូលក្រៅពីបណ្ដឹងនេះលោកសំរងស៊ីបានហុំព័ទ្ធដោយបណ្ដឹងជាច្រើនទៀតនៅតុលាការលោកសំរងស៊ីរងពាក្យប្តឹងយ៉ាងហោចណាស់ចំនួន8បណ្ដឹង
គឺបណ្ដឹងពីបទបរិហាកេរលោកហនំហុងសំណុំរឿងតាក់ទងបណ្ដឹងបរិហាកេរពាក់ព័ន្ធនឹងការចោទប្រកាន់ថាលោកហ៊ុនសែនបានទិញចំនួន Like Facebook ពីបរទេសបណ្ដឹងពីបទបរិហាកេរថារដ្ឋាភិបាលជាអ្នកនៅពីក្រោយខ្នងនៃការនៃឃាតកម្មលើលោកកែមលីបណ្ដឹងពាក់ព័ន្ធលោកហុងសុកហួររឿងបង្ហោះផែនទីខ្លាំងខ្លាយនិងបណ្ដឹងចំនួន2ករណីទៀតគឺបណ្ដឹងដោយមនុស្ស2នាក់គឺលោកហ៊ុនសែននិងនាងធីសវណ្ថាដែលបណ្ដឹងពីបទបរិហាកេរដល់ថាលោកហ៊ុនសែនសូកប៉ាន់នាងធីសវណ្ថាចំនួនទឹកប្រាក់$1,000,000ជាថ្នូរនឹងការវាប្រហារបកប្រឆាំងចំណែកចុងក្រោយគឺជាបណ្ដឹងរបស់មេតបពីបទថាលោកសំរងស៊ីញុះញង់ឲ្យកងតបមិនឲ្យស្ដាប់បញ្ជាមេកៅជាដើមបាទតំណាងប្រជានិសាទនៅស្រុកអាចភ្នំអាហាងថាព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបក្នុងខេត្តបាត់ដំបងជាច្រើនហិកតាកំពុងរងការកាប់បំផ្លាញដោយអ្នកនេសាទដែលអ្នកមានទ្រព្យសម្បត្តិនៅក្នុងមូលដ្ឋានដើម្បីយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនហើយពុំមានអាជ្ញាធរណាទប់ស្កាត់នៅឡើយទេប៉ុន្តែមេឃុំព្រែកណូរិនបដិសេធថាបដិសេធចំពោះការចាប់ប្រកាន់នេះអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះប្រជាប្រដ្ឋនៅស្រុកឯកភ្នំទទូចអញ្ញាធពពពន់ចាត់វិធានការតាមផ្លូវច្បាប់ទៅលើជនល្មើសដែលទន្ទ្រានដីព្រៃលិចទឹកជាបន្ទាន់ដើម្បីរក្សាព្រៃទុកជាជំរកត្រីពងកូនជាបន្តទៀតតំណាងប្រជានេសាទខេត្តបាត់ដំបងលោកហ៊ុតហានឲ្យដឹងនៅថ្ងៃទី16ខែមករាថាប្រជាប្រដ្ឋអ្នកមានលុយមានកាក់ក្នុងមូលដ្ឋានប្រមាណ3នាក់កំពុងនាំគ្នាទន្ទ្រានដីព្រៃលិចទឹកនៅបឹងកំសែងក្នុងភូមិអនសងសក់ឃុំព្រែកណរិនស្រុកឯកភ្នំដើម្បីយកដីធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនលោកហុតហានសម្ដែងការព្រួយបារម្ភចំពោះការកាប់ព្រៃលិចទឹកនេះថានឹងអាចហិនហោចព្រៃនៅក្នុងពេលឆាប់ឆាប់ខាងមុខយើងគិតថាការណាផ្ដល់ព័ត៌មានទៅហាក់មិនដូចជាគ្មានដំណោះស្រាយអីជាលក្ខច្បាស់លាស់ណាឃើញតែបដោយឲ្យបុគ្គលដែលធ្វើហ្នឹងជាតែធ្វើបានរហូតអាហ្នឹងទីមួយដែលយើងឃើញចឹងហើយក្តីទួយបារម្ភខ្ញុំគិតថាថ្ងៃខាងមុខខ្ញុំគិតថានឹងអស់ព្រីនឹងកាន់តែធ្ងន់ធ្ងរទៅមុខទៅពេលខាងមុខទៀតព្រោះអត់មានចំណាត់ការអីឲ្យជាលក្ខច្បាស់លាស់ទៅលើបុគ្គលដែលធ្វើអាហ្នឹងទេធ្វើការកាប់ព្រីរៀនយុដីហ្នឹងទេអ្នកដែលហ៊ានជាតែបានទៅអ្នកដែលខ្លាចគឺជាតែអត់ជាលោកក៏បានកត់សម្គាល់ទៀតថាមូលហេតុនៃការកាប់បំផ្លាញព្រៃរនាមនេះទំនងដោយសារតែអាជ្ញាធរមិនអើពើទប់ស្កាត់ទើបជនល្មើសហ៊ានប្រព្រឹត្តដោយសេរីនោះឆ្លើយតបនឹងបញ្ហានេះមេឃុំព្រែកណរិនលោកសេងជីមានប្រសាសន៍យ៉ាងខ្លីថាសមត្ថកិច្ចបានចុះទៅពិនិត្យមើលរួចហើយពុំមានអ្នកទន្ទ្រានព្រៃលិចទឹកដូចជាការចោទប្រកាន់ឡើយចូលកោគេចុះពិនិត្យមិនសមមិនសមថ្ងៃនេះបាទជាមួយសហគមន៍គេចុះទៅមើលហើយអត់មែននេះដូចតែអ្នករាយការណ៍មកថាមានគេរុករៀនតែអត់មែនទេទោះជាយ៉ាងណាក៏ដោយតំណាងប្រជានេសាទលោកហ៊ុនហៀនអះអាងថាព្រៃលិចទឹកដែលគេកាប់បំផ្លាញនោះគឺស្ថិតនៅក្នុងតំបន់3ហើយធ្វើសកម្មភាពប្រមាណ2សប្តាហ៍មកហើយគឺអស់ព្រៃប្រមាណ30ហិកតាហើយម្យ៉ាងទៀតពួកគេបន្តសកម្មភាពនៅមិនទាន់ឈប់នៅឡើយអង្គការសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលប្រចាំនៅតំបន់បឹងទន្លេសាបអ្នកស្រីនូសរឹមមានប្រសាសន៍ថាការកាប់ព្រៃលិចទឹកគឺជាអំពើខុសច្បាប់ហើយតែធ្វើបាត់បង់ជំរកត្រីពងកូននៅក្នុងរដូវវស្សាសូមឲ្យធ្វើយ៉ាងណាសូមឲ្យបងប្អូនឈប់មានការកាប់រៀនហើយត្រូវតែទុកដីព្រៃលិចទឹកនឹងឲ្យដីដុះឡើងវិញសម្រាប់ជំរកត្រីពងកូនសម្រាប់កន្លែងរកចំណីរបស់ត្រីហើយក៏ដូចជាជួយការពារខ្ចោតជុះឬក៏យើងដឹងហើយថាសប្តាហ៍ថ្ងៃនេះនៅលើពិភពលោកក៏ដូចជាប្រទេសកម្ពុជាមានការប្រែប្រួលអាកាសធាតុធ្វើឲ្យកម្ដៅកើនឡើងឬក៏ធ្វើឲ្យខ្ចោតជុះបណ្ដាលមកពីការបាត់បង់ព្រៃឈើអីទាំងអស់ហ្នឹងចា៎តំណាងប្រជាពលរដ្ឋកត់សម្គាល់ថាប្រមាណឆ្នាំចុងក្រោយនេះមានការកាប់បំផ្លាញព្រៃលិចទឹកយកដីធ្វើជាកម្មសិទ្ធិនៅតំបន់បឹងទន្លេសាបក្នុងឃុំព្រែកណរិនប្រមាណពី10ទៅ40ហិកតាជារៀងរាល់ឆ្នាំអ្នកស្រីនូសរឹមលើកឡើងថាប្រសិនបើអាជ្ញាធរមិនទប់ស្កាត់ការបំផ្លាញព្រៃទាន់ពេលវេលាទេគឺនឹងធ្វើឲ្យហិនហោចព្រៃលិចទឹកហើយធ្វើឲ្យផលត្រីកាន់តែខ្សត់ទៅហើយដែលនាំឲ្យប៉ះពាល់ដល់របរនេសាទរបស់ប្រជាពលរដ្ឋនៅតំបន់បឹងទន្លេសាបនាងខ្ញុំម៉ៅសុធានីអាស៊ីសេរីប្រធានាធិបតី Washington បាទលោកនាងត្រូវបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងទៀតនៅពេលបន្តិចទៀតនេះ
បាទលោកលីកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីប្រជាពលរដ្ឋ40គ្រួសារបាទប្រជាពលរដ្ឋ40គ្រួសារដែលអាជ្ញាធរបណ្ដឹងចេញពីតំបន់ឧទ្យានជាតិបទុមសាគរខេត្តកោះកុងកំពុងខ្វះទីជម្រកនិងស្បៀងអាហារហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដារបាទប្រជាពលរដ្ឋអះអាងថាអាជ្ញាធរពាក់ព័ន្ធនៅក្នុងស្រុកបទុមសាគរខេត្តកោះកុងបន្តដាក់កម្លាំងការពារតំបន់កំពង់ភ្លូស្ថិតនៅក្នុងឃុំអណ្ដូងទឹកបន្ទាប់ពីពួកគាត់បណ្ដេញប្រជាពលរដ្ឋ40គ្រួសារប្រជាពលរដ្ឋ40គ្រួសារចេញពីភូមិទាំងបង្ខំនិងបានយកម៉ាស៊ីនត្រង់ស៊ីនើកាត់រំលំផ្ទះពួកគាត់ចោលដោយគ្មានសំណងមន្ត្រីសិទ្ធិមនុស្សចាត់ទុកចំណាត់ការរបស់អាជ្ញាធរបែបនេះថាជាការរំលោភសិទ្ធិធ្ងន់ធ្ងររបស់ប្រជាពលរដ្ឋហើយរហូតមកទល់នឹងពេលនេះប្រជាពលរដ្ឋទាំងនោះកំពុងតែខ្វះទីជម្រកនិងស្បៀងអាហារសម្រាប់ចិញ្ចឹមជីវិតប្រចាំថ្ងៃបាទលោកមិរិទ្ធមានសេចក្តីរាយការណ៍ជុំវិញរឿងនេះក្រុមអ្នកភូមិដែលធ្លាប់រស់នៅក្នុងតំបន់កំពង់ភ្លូនៃឃុំអណ្ដូងទឹកបានឲ្យដឹងថាអាញាធោនៅតែបន្តដាក់កម្លាំងការពារទីនោះយ៉ាងតឹងរឹងដើម្បីហាមឃាត់កុំឲ្យពលរដ្ឋវិលត្រឡប់ទៅរស់នៅកន្លែងដើមវិញក្រោយបណ្ដឹងចេញពួកគាត់ដោយហិង្សាកាលពីថ្ងៃទី12ខែមករាឆ្នាំ2018តំបន់កំពង់ភ្លូស្ថិតនៅក្នុងឧទ្យានជាតិបទុមសាគរស្រុកបទុមសាគរខេត្តកោះកុងតំណាងប្រជាពលរដ្ឋរងគ្រោះលោកមាសេមរៀបរាប់ថារហូតមកទល់ថ្ងៃទី15ខែមករាអាញាធោនៅតែចូលមកពិនិត្យមើលនឹងបន្តកັບបំផ្លាយរបស់របរប្រជាពលរដ្ឋដែលមិនទាន់ដឹកជញ្ជូនចេញអស់លោកថាពលរដ្ឋទាំង40គ្រួសារបានបង្ខំចិត្តចាក់ចេញនឹងបន្តដឹកជញ្ជូនអីវ៉ាន់មកបោះតង់នៅជិតភូមិជីត្រេះឃុំអណ្ដូងទឹកជាបណ្ដោះអាសន្នលោកបន្តថាពលរដ្ឋខ្លះកំពុងតែគ្មានទីជម្រករស់នៅនិងគ្មានស្បៀងអាហារបរិភោគឡើយបាទលោកកាត់ផ្ទះចោលអត់នៅសល់កាត់លំផ្ទះហ្នឹងតោះខ្លីៗនឹងបន្តប្រកាសអសរនេះចោលស្មើមកដីទៀតនៅនឹងតែទៅកាត់ទៀតកាត់បន្តស្មើមកដីទៀតហើយទៅលើដីទៀតដីប្រជាពលរដ្ឋមិននៅនឹងទេនៅដីដដែលតែយើងចោះវាមិនតាន់អស់ព្រោះប្រជាពលរដ្ឋបាក់ជូនអត់ចាន់អស់វាលះទៀតបើមិនចេញនៅលើបើមិនចេញគឺដៃខ្លះគេចាប់យកដាក់គុកហ្នឹងហើយមិនចេញមិនបានអញ្ចឹងគឺតោកងផ្លែងគេថាកំភ្លួនគប់គប់ដៃទៅចំណត់គម្រាមឲ្យប្រជាពលរដ្ឋចេញគេចង់ធ្វើអីក៏បានដែរជាពលរដ្ឋចុះមកក្រមក្នុងព្រៃឡើយនៅរែងបែកបែកភូមិបោះតង់បែកបែកភូមិឡើយពលរដ្ឋម្នាក់ទៀតលើកឡើងថាប្រសិនបើអាជ្ញាធរហាមដាច់អហង្ការមិនឲ្យពលរដ្ឋរស់នៅតំបន់កំពង់ភ្លូនោះអាជ្ញាធរគួរតែជួយសម្របសម្រួលផ្ដាល់ដីធ្លីជូនពួកគាត់រស់នៅកន្លែងផ្សេងទៀតព្រោះពេលនេះពួកគាត់ពុំមានអ្វីជាទីពឹងទៀតនោះទេមានតែចន្ទីឆ្វាយខ្នុលដូងមានខ្ញុំធំហើយដូងតើឡើងបែបបានហើយក៏ស្រែចម្ការស្រែខ្ញុំមានហើយបើថាបើសិនជាថាដីហ្នឹងអង្គការរដ្ឋាភិបាលប្រកាសតម្រូវធ្វើអីទៀតក៏ខ្ញុំតែទៀមទាត់ថាឲ្យគាត់ជួយដោះស្រាយឲ្យដែលជំនាញចំណងក្រោយហ្នឹងមកកន្លែងណាក៏ដោយតែមានដីទីតំណូរដ្ឋាភិបាលហ្នឹងបានធ្វើសន្និបាទហើយខ្ញុំមិនទៀមទាត់ថាចង់ប្រដៅដីហ្នឹងវិញទេឲ្យថាមេចំណងក៏ដល់បានដីនៅធ្វើថោទៅឲ្យគេធ្វើចាស់ធ្វើច្បែកនៅកូនខ្ញុំយ៉ាងឡោះមកជ្រោកជ្រោកតែមួយខ្ញុំទាំងអស់អញ្ចឹងបានអត់ដីនៅលោកគ្រូក្រុមអ្នកភូមិអះអាងថាកាលពីថ្ងៃទី12ខែមករាអភិបាលរងស្រុកបទុមសាគរលោកសួនសិថានិងនាយកឧទ្យានជាតិបទុមសាគរលោកអឹងវណ្ណីបានដឹកនាំកងកម្លាំងចម្រុះរួមមានមន្ត្រីប៉ូលីសមន្ត្រី PM ចំនួន5នាក់មានអាវុធវែងគ្រប់ដៃមន្ត្រីបរិស្ថានឧទ្យានជាតិបទុមសាគរចំនួន10នាក់មានអាវុធខ្លះនិងក្រុមអង្គការសម្ព័ន្ធមិត្តសត្វព្រៃហៅជាភាសាអង់គ្លេសថា Wildlife Alliance សរុបជាង30នាក់បានយកម៉ាស៊ីនត្រង់ស៊ីនើទៅកាត់រំលំផ្ទះនិងបណ្ដេញប្រជាពលរដ្ឋចេញពីលំនៅឋានចំនួន40គ្រួសារនៅចំណុចតំបន់កំពង់ភ្លូឃុំអណ្ដូងទឹកស្រុកបទុមសាគរក្នុងអំឡុងពេលប្រតិបត្តិការនោះអាជ្ញាធរបានហាមប្រាមមិនឲ្យអ្នកភូមិថតពីសកម្មភាពរុះរើនោះជាដាច់ខាតហើយប្រសិនបើប្រជាពលរដ្ឋណាហ៊ានរឹងទៅតឹងមិនព្រមធ្វើតាមនោះពួកគេនឹងចាប់វាយខ្នោះភ្លាមពលរដ្ឋថាការបណ្ដេញចេញនេះអាជ្ញាធរអនុវត្តតាមការបង្គាប់បញ្ជារបស់អង្គការសម្ព័ន្ធមិត្តសត្វព្រៃដែលយល់ថាចំណុចកំពង់ភ្លូគឺជាតំបន់ស្នូល
នៃឧទ្យានជាតិបទុមសាគរហើយអង្គការមួយនេះបានចោទពលរដ្ឋថាបានទៅរស់នៅទីតាំងកំពង់ភ្លូដើម្បីប្រកបរបរបាញ់សត្វនិងកាប់ឈើខុសច្បាប់លោកមាសេមច្រានចោលការចោទប្រកាន់នេះហើយអះអាងថាមន្ត្រីឧទ្យានុរក្សតំបន់នោះតែងតែដើរល្បាតដូច្នេះគួរតែបានដឹងច្បាស់ថាពួកគាត់មិនបានប្រព្រឹត្តបទល្មើសបំផ្លាញធនធានធម្មជាតិនោះឡើយអត់ដីហើយមិនមានបោះបាញ់សត្វអីមិនមានទេមានតែអ្នកពីក្រៅពីក្រៅទៅថាសម្រាប់មិននៅហ្នឹងហ្មងមិនដែលឃើញណាបានបោះបាញ់សត្វបានមានអ្នកចំណូលគេទៅជិញពីក្រៅពីក្រៅទៅទេថាអ្នកនៅភូមិហ្នឹងហ្មងអត់ហ្មងអ្នកនៅភូមិធ្វើដែរមិនថាអត់ទេដែរបាត់របស់ឈើអីហ្នឹងអាចយកធ្វើផ្ទះធ្វើអីហ្នឹងទិញទួយដែរមិនថាអត់ចោះទេអាចយកធ្វើផ្ទះទោះជាយ៉ាងនេះក្តីមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃ Wildlife Alliance បានបដិសេធមិននិយាយជាមួយអាស៊ីសេរីឡើយដោយប្រាប់ថាលោកមិនចង់ឲ្យសារព័ត៌មានផ្សព្វផ្សាយអំពីឈ្មោះអង្គការរបស់លោកឡើយមន្ត្រីអង្គការដដែលនេះបានបង្វែរឲ្យទៅសួរខាងនាយកឧទ្យានជាតិបទុមសាគរលោកអឹងវ៉ានីវិញអាស៊ីសេរីបានព្យាយាមតាក់ទងលោកអឹងវ៉ានីជាច្រើនដងតែលោកមិនទទួលទូរស័ព្ទចំណែកអភិបាលរងស្រុកបទុមសាគរលោកសួនស៊ីថានិងប្រធានមន្ទីរបរិស្ថានខេត្តកោះកុងលោកមនផល្លាក៏មិនទទួលទូរស័ព្ទដែរកាលពីថ្ងៃទី15ខែមករានេះកន្លងមកនាយកឧទ្យានជាតិបទុមសាគរធ្លាប់អះអាងថាបានដោះស្រាយបញ្ហានេះជាមួយពលរដ្ឋម្ដងរួចមកហើយដោយចែកដីនិងផ្ដល់សម្ភារៈមួយចំនួនសម្រាប់សាងសង់ផ្ទះក៏ប៉ុន្តែពលរដ្ឋទាំងនោះបានលក់ដីដែលចែកឲ្យនោះហើយវិលត្រឡប់ទៅរស់នៅកន្លែងដើមវិញផ្ទុយពីការលើកឡើងនេះតំណាងប្រជាពលរដ្ឋអះអាងថាអាជ្ញាធរពុំបានចែកដីទំហំ5ហិកតាក្នុងមួយគ្រួសារដោយការសន្យានោះឡើយអាជ្ញាធរបានចែកដីត្រឹមទំហំក្បាល70ម៉ែត្រនិងបណ្ដោយ200ម៉ែត្រតែប៉ុណ្ណោះដូច្នេះគ្រួសារដែលមានកូនច្រើនមិនអាចរស់នៅបានគ្រប់គ្នាឡើយទើបអ្នកខ្លះបានវិលត្រឡប់ទៅកន្លែងចាស់វិញអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តកោះកុងលោកអិនគង្ជិតមានប្រសាសន៍ថាមកដល់ពេលនេះខាងមន្ត្រីឧទ្យានជាតិនិងអង្គការសម្ព័ន្ធមិត្តសត្វព្រៃគិតតែរឿងបណ្ដេញពលរដ្ឋចេញដោយមិនធ្វើការពិគ្រោះយោបល់ជាមួយភាគីពាក់ព័ន្ធដើម្បីរកទីតាំងថ្មីឲ្យប្រជាពលរដ្ឋបានរស់នៅជាបណ្ដោះអាសន្ននោះទេលោកថាពេលនេះពលរដ្ឋខ្លះដែលមានកូនតូចៗមានមនុស្សចាស់ជរាផងនោះគឺគ្មានទីជម្រកនោះទេហើយនៅពេលយប់ឡើងពួកគាត់មួយចំនួនបានដេកនៅហាលសន្សើមលោកស្នើសុំឲ្យនាយកឧទ្យានជាតិបទុមសាគរមន្ត្រីអង្គការសម្ព័ន្ធមិត្តសត្វព្រៃនិងអាជ្ញាធរពាក់ព័ន្ធគួរតែយកយល់និងអនុគ្រោះដល់ពលរដ្ឋផងករណីនេះគឺលោកជំទាវអភិបាលខុសកោះកុងលោកស្រីមិទុនាភូថងគួរតែអញ្ជើញចុះទៅពិនិត្យមើលស្ថានភាពពួកគាត់ជាក់ស្ដែងតើពួកគាត់ប្រឈមនឹងការខ្វះខាតអ្វីខ្លះហើយបន្តមកក្នុងនាមអាជ្ញាធរខេត្តលោកត្រូវតែពិភាក្សាជាមួយអាជ្ញាធរស្រុកហើយនឹងនាយកឧទ្យានជាតិនិងសមយោបល់របស់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងបរិស្ថានដើម្បីរកវិធីដោះស្រាយអំពីក្តីកង្វល់របស់ប្រជាពលរដ្ឋទាំងផ្នែកសុខាភិបាលនឹងអញ្ចឹងការដែលមិនអើពើការមិនយកចិត្តទុកដាក់គាត់ហើយការដែលដាក់ទំពាបនិងបង្ខិតបង្ខំឲ្យពួកគាត់ចាក់ចែងនៅបង្ខំនេះគឺជាអំពើនៃការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរគឺចិត្តដែលគាត់មានជំរោគស្នាក់នៅសំរុំលោកអិនគង្ជិតឲ្យដឹងដែរថាអង្គការរបស់លោកក៏កំពុងត្រៀមស្បៀងនឹងឆ្នាំសង្កូវសម្រាប់ជួយប្រជាពលរដ្ឋរងគ្រោះទាំងនោះថ្មីត្បិតតែតំបន់នោះអាជ្ញាធររដ្ឋាភិបាលមិនអនុញ្ញាតឲ្យពលរដ្ឋរស់នៅនិងបានបណ្ដេញពលរដ្ឋចាកចេញដោយលើកហេតុផលថាជាតំបន់ឧឈានជាតិក្តីក៏ប៉ុន្តែកន្លងមករដ្ឋាភិបាលបានសម្រេចផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរាប់ម៉ឺនហិកតានៅតំបន់ឧឈានជាតិនេះឲ្យទៅក្រុមហ៊ុនធំធំមួយចំនួនដែលក្នុងនោះរួមមានក្រុមហ៊ុនចិនឈ្មោះ Union Development ជាដើមពលរដ្ឋនិងមន្ត្រីអង្គការ Liga Do ស្នើសុំឲ្យមន្ត្រីរដ្ឋាភិបាលពិចារណាកាត់ជ្រៀតដីឲ្យប្រជាពលរដ្ឋបានរស់នៅតំបន់កំពង់ភ្លូនោះជាធម្មតាឡើងវិញព្រោះពេលនេះប្រជាពលរដ្ឋកំពុងជួបការលំបាកគ្រប់បែបយ៉ាងទាំងគ្មានទីជម្រកនិងគ្មានដីស្រែចម្ការសម្រាប់ផលិតស្បៀងអាហារចិញ្ចឹមជីវិតឡើយខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសេកបណ្ឌិតខ្ញុំបាទទីនសាការីយ៉ាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអសីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា